ថ្ងៃថ្ងៃនេះគឺថាចង់មកឆ្លើយតបរឿងខ្លះខ្លះបន្ថែមទៀតកាលពីព្រឹកមិញខ្ញុំឆ្លើយខ្លះហើយណាព្រឹកមិញណាហើយថ្ងៃនេះចង់ចេញមកម្ដងទៀតថ្ងៃនេះពៈមួកពៈវែនតាប៉ុន្តែមិនមែនវែនតាខ្មៅណាបងប្អូនកុំច្រឡំវែនតាហ្នឹងអឺវែនតាហ្នឹងឲ្យតែចេញមកថ្ងៃហ្នឹងគឺវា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 បដូរពណ៌ទៅវែនតាសទេនៅក្នុងមូលុបពណ៌សឲ្យចូល កាលណាដែលមានពលឺពណ៌ខ្មៅដោយសារភ្នែកខ្ញុំនឹងវាមានបញ្ហាបាទចឹងទៅកាត់វ៉ែនតានឹងពាក់ទៅបាទអឺមដែលខ្ញុំចង់ឆ្លើយតបទៅហ៊ុនសែនហើយចង់ផ្ដំផ្សាយពាក្យនឹងទៅហ៊ុនសែនដោយផ្ដាល់មិនមែនចង់ចង់យកអេមចង់យកក្លីបអីជាមួយហ៊ុនសែនហ្នឹងណាបងអូនដំអឺហ្នឹងឯង មួយអឺមិនមែនចង់យកកលីបទេប្រតែគ្រាន់តែថាការលើកឡើងរបស់ខ្ញុំហ្នឹងហាក់បីដូចជាចង់ធ្វើការបកស្រាយរឿងខ្លះខ្លះហើយពន្យល់រឿងខ្លះខ្លះបាទកណាថ្លែងគុំគុំចាស់ខំបំប៉ុណ្ណាកណាថ្លែងគុំគុំចាស់គុំចាស់ពាក់មួកតិចហេសអត់អីទេគុំចាស់កណាកណាគុំចាស់អឺ គណ ��e, uh, uh, er, ouais, ៈគ <laughs> uh, pues, uh, uh, chat... uh, uh, ុន uh, ចាស់ដីសារនៅខាក់ក្រៅគុនចាស់អឺហើយសូមគុនចាស់អធិស្ស្រ័យដីសារខ្ញុំគណៈពាក់ mu កពាក់ mu កទៅអមប្លែកបន្តិចគុនចាស់គណៈអញ្ចេះអឺរឿងហ៊ុនសែនបបួលអ្នកជាប់គុកណានោះខ្ញុំមិនដឹងថាអ្នកជាប់គុកណាទេអ្នកធ្លាប់ជាប់គុកម្ដងអឺបបួលអ្នកជាប់គុកណានោះឲ្យទៅធ្វើមហាបតកម្ម នៅក្នុងប្រទេសកម្ពុជាហូចខ្ញុំកណាស់ខ្ញុំវាឆ្ងល់វាឆ្ងល់អញ្ចែឆ្ងល់ថានៅសុកសុកខុនសែនហៅអ្នកក្រៅប្រទេសឲ្យទៅធ្វើប៉ាតកម្មឲ្យទៅធ្វើប៉ាតកម្មហើយគាត់អនុញ្ញាតឲ្យធ្វើប៉ាតកម្មទៀតបងប្អូនមានចម្លើយឯងរឿងហ្នឹងឥឡូវខ្ញុំសួរបងប្អូនទាំងអស់គ្នាដែរបានជួយចូលរួមមានចម្លើយអ្ហេ មានមានមានចម្លែកយអត់អូគេថាលោកកឹមសោកអ្ហេណ่ะនីគីនីគីហ្នឹងគាត់ថាកឹមសោកអ្ហេលើខ្ញុំដូចមិនបានឃើញគាត់ខ្ញុំបងសាម៉ែនជុំខ្ញុំដូចមិនបានឃើញគាត់និយាយឈ្មោះអ្នកណាទេគាត់គ្រាន់តែថាអឺអ្នករត់អ្នករត់ចេញពីប្រទេស ហើយគាត់ចង់ចាប់បើគាត់បដោយឲ្យរត់ទៅគាត់មិនចាប់បាទហើយគាត់បច្ចៈថាអ្នកនោះធ្លាប់ជាប់គុកម្ដងអានឹងយោងតាមសង្ស័យហ៊ុនសែនទេណាអឺអានឹងខ្ញុំមិនដឹងថាជាអ្នកណាទេព្រោះអញ្ចឹងបានជាខ្ញុំមិនកំណត់ទឹងដៅអ្នកណាបើហ៊ុនសែនបច្ចេញឈ្មោះថាកឹមសុខអានឹងខ្ញុំនិយាយថាកឹមសុខតែ បើហ៊ុនសាននិយាយថាแหนខុនជំរឿននិយាយថាជនសទ្ធីនិយាយថាអឺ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 លោកអ៊ុំសំអាងអានឹងខ្ញុំដឹងថាគាត់និយាយទៅសម្ដៅទៅលឺអ្នកណាអ្នកណាប៉ិននេះគាត់អាចនិយាយឈ្មោះផងហ្នឹងគាត់គ្រាន់តែថាអ្នកដែលជាប់គុកម្ដងគាត់គ្រាន់តែថាអញ្ចឹងណា លោកចាវៃស្រុកបាទហ្នឹងហើយខ្ញុំឃើញខ្ញុំឃើញលោកកឹមសុខគាត់ឆ្លោយតបដែរបាទខ្ញុំនៅពេលដែលខ្ញុំឮលោកកឹមសុខឆ្លោយតបខ្ញុំមិនមិនស្ដាប់ទៅរោស្ដាប់ទៀតរោស្ដាប់សម្តេចហ៊ុនសែនទៀតណាអឺខ្ញុំខ្ញុំទៅរោស្ដាប់សម្តេចលោកហ៊ុនសែនទៀតតើហ៊ុនសែនមានបច្ច័យឈ្មោះណណាអត់ខ្ញុំទៅស្ដាប់ម្ដងទៀតទៅស្ដាប់សម្តេចហ៊ុនសែនដែលថ្លែងកាលពីម្សិលមិញនៅអឺ នេះនឹងគឺថាខ្ញុំអត់មានឃើញអត់មានគាត់បច្ចេញឈ្មោះអ្នកណាផងគាត់គាត់អាចមានបច្ចេញឈ្មោះអ្នកណាសោះពីពួកអញ្ចឹងបានថាអញ្ចឹងព្រោះធម្មតាបើគាត់សំដៅលឿអ្នកណាមួយវាតើតែគាត់ប្រាប់ឈ្មោះឧបមាថាបើថាកឹមសកនោះមកកឹមសកអាចអ្នកឯងពាវនឿឲ្យខ្មែរងើបឡើងផ្ដូររំលំឯងឲ្យប្រជាពលរដ្ឋកម្មករកម្មការនីងើបឡើងផ្ដូររំលំឬក៏ងើបឡើងដើម្បីទម្លាក់ហ៊ុនសែន ឥឡូវមកមកកឹមសុកអែងមកមកឥឡូវឧទាហរណ៍តែគាត់និយាយអញ្ចឹងណាគាត់និយាយអញ្ចឹងមកធ្វើបាតកម្មមកអញមិនធ្វើអីទេយើងមិនធ្វើអីទេតាមសម្តេចហ៊ុនសែនគាត់និយាយអញ្ចឹងណាខ្ញុំមិនធ្វើអីទេអឺអ្នកអែងមកមកអានឹងខ្ញុំអត់អត់អត់ដូចថាអត់មានអវ័យដែលត្រូវនិយាយឯងពីព្រោះការឆ្លើយតបរបស់កឹមសុកទៅហ៊ុនសែនវាជារឿងឋាំត្រូវហ៎នៅពេលដែលហ៊ុនសែនបច្ចេកឈ្មោះគាត់ នៅពេលដែលខ្លួនសានបច្ចេកឈ្មោះគាត់វិញជារឿងត្រឹមទៅប៉ុន្តែហ៊ុនសាននិយាយជាលក្ខណៈបច្ចេកទេលក្ខណៈបច្ចេកទេมันអាចជាលោកអ៊ុំសំអាងអាចជាកឹមសុកអាចជាសុនរាអាចជាឈុនសធីអាចជាខុនចម្រឿនអាចជាអ្នកផ្សេងផ្សេងទៀតដែលធ្លាប់ជប់គប់ អាចតោនិមលអីអញ្ចឹងទៅព្រោះពូមានអ្នកផ្សេងផ្សេងស្រាប់ជាប់គុកម្ដងដែរគុកតូចគុកធំណាអឺដល់គាត់និយាយលក្ខណៈផ្លூអញ្ចឹងតើមាននណាហ៊ានទៅឆ្លើយតបឧទាហរណ៍ថាបើគាត់និយាយមកខ្ញុំឧបមាថាខ្ញុំធ្លាប់ជាប់គុកម្ដងដែរបើគាត់អត់ប ཅ ែងឈ្មោះខ្ញុំផងហើយខ្ញុំទៅតបតរហ្មងឥឡូវឧទាហរណ៍អញ្ចឹងណាគាត់អត់ប ཅ ែងឈ្មោះខ្ញុំផងអ្នកជាប់គុកម្ដងដោយខ្ញុំអញ្ចឹងមានច្រើន ហើយអ្នកទាំងអស់នឹងសិតទៅរត់ចេញពីស្រុកមកសិតទៅរត់ចេញពីស្រុកមកអ្នកខ្លះជាប់គុកម្ដងឯងដោយលោកជំទាវមួសុខឃូក៏ធ្លាប់ជាប់គុកម្ដងគេចាប់យកទៅដាក់គុកនៅកន្លែងនេះទៅទោះជាមិនមែនគុកព្រៃសរក៏ដោយប៉ុន្តែក៏ធ្លាប់ជាប់គុកម្ដងដែរហើយលោកជំទាវមួសុខឃូក៏តាញដល់អំពីលនេះឲ្យប្រជាជនငើបឡើងអាចនិយាយទៅលោកជំទាវមួសុខឃូអាចនិយាយទៅលោកសំរាំងស៊ីក៏ធ្លាប់ជាប់គុកដែរ ប៉ Kосьة, a, koyo, a, so boys, students, so ុន្តែគុកនឹងចេះគេឃុំគាត់នៅក្នុងមន្ទីរកម្លៃក្រសួងមហាផ្ទៃគេឃុំគាត់ណាប្រពន្ធធัวសូហ្វៀអានដសានអឺអញ្ចឹងវាអាចអាសំដីនឹងលោកហ៊ុនសែននិយាយទៅលោកសំនឹងស៊ីអាចនិយាយទៅលោកចំទៀងមូសខូអាចនិយាយទៅអ្នកណាដែលធ្លាប់ជួបគុកម្ដងអឺអឺដែរដែររត់គេចដែររត់អីចឹងទៅយើងយើងអាចអាចដឹងឯង តែខ្ញុំលើកកឹមសុខថាបពួលកឹមសុកខ្ញុំដូចជាវិឆ្ងល់ដែរចាខ្ញុំវិឆ្ងល់រឿងដែលខ្ញុំត្រូវវិភាកដែលត្រូវពិចារណាដើម្បីជួយចែកជូនដល់បងប្អូនសម្រាប់ពិចារណាសម្រាប់បងប្អូនពិចារណាណាបើយោងតាមសំដីហ៊ុនសែននិយាយយើងមិនអាចកំណត់ថាគាត់និយាយទៅអ្នកជាប់គុកមួយណាទេ ប៉ុន្តែអ្នកជាប់គុកហើយដែលហត់មកស្រុកថៃគេផ្ដោព័ត៌មានឲ្យគាត់ថាចាប់គាត់គាត់មិនព្រមចាប់គាត់ហើយឲ្យទៅទៅណាឲ្យទៅទៅហិញអ្នកដែលឲ្យទៅទៅនឹងច្រើនណាមិនមិនហ៊ុនសែនមិនឲ្យទៅទៅតែមួយនឹងទេហ៊ុនសែនឲ្យទៅទៅនឹងមានច្រើនណាអាជាប់គុកនឹងតាមដែលខ្ញុំដឹងតាមដែលខ្ញុំដឹងដោយលោកឈុនសិទ្ធីបងប្អូនហប់ស្គាល់នេះជាប់គុកចេញមកប្រឆាំងជាមួយហ៊ុនសែនទៀតហត់ចេញមក ចូលសុកថៃគេតាមចាប់អាលោកខិនចម្រឿននឹងដូចគ្នាអញ្ចឹងលោកខិនចម្រឿនធ្លាប់ជាប់គុកលែងមកជំនន់ខិនចម្រឿននឹងលែងមកជំនន់គឹមសុកជំនន់គនេះតែចេញមកប្រឆាំងទៀតរត់ចេញមកគេបដអព័រជនឲ្យហ៊ុនសែនចាប់ពួកនឹងហ៊ុនសែនទៅអើយឲ្យទៅណាទៅទៅណាឲ្យបាត់ពីមុខពីຫມົດទេអញ្ចឹងបើហ៊ុនសែនគាត់និយាយប្រយោលអញ្ចឹងតើអ្នកណាហ៊ានយក ថាហ៊ុនសែននឹងនិយាយឲ្យខ្លួនហើយអ្នកទាំងអស់នឹងសិតតអំពាវនាវឲ្យបងប្អូនពលរដ្ឋងើបឡើងដើម្បីផ្ដួលហ៊ុនសែនហើយស្ដាប់សំដីហ៊ុនសែនដែលចាក់នឹងទៀតស្ដាប់សំដីមិនមែនទៅធ្វើបាតកម្មដោយសន្តិវិធីទៅទម្លាក់ហ៊ុនសែនខ្ញុំសួរថាតើគឹមសុកធ្លាប់និយាយពីរឿងគាត់ចង់ទៅទម្លាក់ហ៊ុនសែនតាមរយៈការងើបអោយអំពាវនាវឲ្យងើបឡើងធ្វើបាតកម្មមិនអត់ ដែលមានអត់គ្រាន់តែឲ្យငើបឡើងបានឲ្យធ្វើបាតកម្មធ្វើអីបានបើថាបើថាផ្ដួលបើថាតម្លាក់តាមរយៈការធ្វើបាតកម្មខ្ញុំដាក់ថាគំសុកដូចម្ល៉េះមាននិយាយចឹងឯងបើលោកសំរងស៊ីបើអ្នកនយោបាយបើពួកយើងសុនរាសុគន្ធរៈលងអ្នកផ្សេងៗទៀតធ្លាប់ខ្ញុំអព្ភាញឲ្យបងប្អូនငើបឡើងដើម្បីផ្ដួលឥមលំបណ្ដោយផ្ដួលឥមលំបណ្ដោយតម្លាក់ចោលបណ្ដោយ បានតែម្នាក់វិភាគនយោបាយក៏មិនអ្នកវិភាគនយោបាយក៏ចេះតែវិភាគនយោបាយទេគាត់ដឹងតែប្រឿងវិភាគនយោបាយសំណួរទាំងអស់ហ្នឹងអាទាំងអស់ហ្នឹងដែរខ្ញុំដែរដែរខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនថាតើលោកហ៊ុនសែនសម្ដៅលើអ្នកណាអ្នកណាអាចប្រាប់ខ្ញុំបានហើយច្បាស់ថាសម្ដៅទៅលើលោកគឹមសុខ តាមមានមូលハមូលដ្ឋានអីដែលថាសម្ដៅទៅលើគុំលោកគុំសុកតែមួយអានឹងជួយប្រាប់ខ្ញុំបន្តិចមកក្រៃលោកបើខ្ញុំស្ដាប់មិនឮតើលោកហ៊ុនសែននឹងបច្ចេកញឈ្មោះគុំសុកអញយ៉ាហើយបើយងទៅលើការអំពាវនាវឲ្យងើបឡើងទៅធ្វើបាតកម្មធ្វើអីនឹងយងឃើញតែមានតែគណៈបៈមានតែគណៈបៈថ្នាក់ដឹកនាំគណៈបៈឬក៏អ្នកឡាយ Facebook ដូចជាគ្រូសោនអរ៉ាដូចអីតើអានឹងយងឃើញណា យើងឃើញអ្នកផ្សេងៗទៀតយើងឃើញឲ្យងើបឡើងផ្ដួលលោកហ៊ុនសែនតាមរយៈការធ្វើបាតកម្មតែបើលោកកឹមសុខអាចទេលខោនចាប់ដើមលេងបន្តភាកហើយអូយអូយឈឺចុកចាប់ខ្ញុំបើបើខ្ញុំវិញណាតើខ្ញុំត្រូវតមួយហ៊ុនសែនអត់ ខ្ញុំបងបងភឿកអត់ទេបងរាមឆៃក៏ថាអត់ទេបើខ្ញុំវិញតាខ្ញុំត្រូវហ៊ានឆ្លោយតបឯងបើគឹមសុកហ៊ានឆ្លោយតបអញ្ចឹងអ្នកជាប់គុកឯទីនេះក៏ឆ្លោយតបតាហ៊ុនសែនហ៊ានយកក្បាលហោះមកដឹកខ្ញុំឯខ្ញុំនឹងទៅដឹកងំធ្វើបាតកម្មណាដឹកងំធ្វើបាតកម្មហើយបងប្អូនទៅយល់ការដឹកងំធ្វើបាតកម្ម អវ័យ1ដល់៣អវ័យ1ភេរជនគឺមានគោលការណ៍ដឹកនាំធ្វើបាតកម្មគណៈបុណ្យយោបាយដឹកនាំធ្វើបាតកម្មបើបដូរតាមចរន្តការបោះឆ្នោតមិនបានហើយឬក៏ហ៊ុនសែននឹងណាធ្វើឲ្យប៉ះពាល់ទៅដល់ប្រជាធិបតេយ្យឲ្យរំលាយបក្ក័យចោលដឹកនាំធ្វើបាតកម្មដើម្បីសុំឲ្យផ្ដាល់នីតិសម្បទាមកគណៈបៈវិញ ដើម្បីឲ្យដោះលែងអ្នកទស្សនយោបាយឡើងមកវិញបើឧទាហរណ៍ថាហ៊ុនសែននិយាយទៅគឹមសុកចាស់តើគឹមសុកនឹងគាត់ជាជាអីគាត់ជាអ្នកវិភាកបានជាអ្នកវិភាកតើគាត់មានអង្គើអរយុធធរអីដែលត្រូវទៅដឹកនាំធ្វើបាតកម្មគណៈបកសង្គ្រោះជាតិដឹកនាំធ្វើបាតកម្មផ្ដួលហ៊ុនសែនដោយសារគាត់មានអង្គើអរយុធធរដោយសារហ៊ុនសែនអាចដោះអាចដោះស្រាយបញ្ហាឲ្យគាត់គាត់មានអង្គើអរយុធធរគាត់ដឹកនាំបាតកម្មតាមទៅសហជីព សហក្រិនកម្មករផ្សេងផ្សេងទៀតគាត់គាត់មានសមាជិករបស់គាត់រោងក្រោះចុះក្រុមសពគាត់មានអីគាត់គាត់តែម្នាក់គាត់ហ្នឹងតែពេលដើមមកគាត់អ្នកវិភាកតើគាត់អ្នកវិភាកតើណាបើបើគាត់អ្នកវិភាកអញ្ចឹងគាត់មានកម្លាំងណាទៅធ្វើទៅទៅទៅដឹកនាំធ្វើបាតកម្មណាទី1ហើយទី2 យើងត្រូវសួរយើងសួរអញ្ចេះយើងសួរថាហ៊ុនសែនហេតុអីបានជាមកអំពាវនាវឲ្យមនុស្សនៅក្រៅប្រទេសហៅសព្វជាតិជួលយន្តហោះមួយផ្ដាច់មុខដើម្បីមកដឹកអ្នកនៅក្រៅប្រទេសឲ្យទៅដឹកនាំធ្វើបាតកម្មនៅក្នុងស្រុកអ្នកណាក៏ចង់ធ្វើបាតកម្មនៅក្នុងស្រុកមកអ្នកណាក៏ចង់ធ្វើដែរនោះឲ្យតែឲ្យគេធ្វើអ្នកណាក៏ធ្វើបានសូម្បីលោកកឹមសុខាឲ្យតែហ៊ុនសែនថាលោកកឹមសុខាអែងធន់ធានធ្វើបាតកម្ម លោកកំសខាប្រកាសវឹងធ្វើបាបតកម្មមនុស្សរាប់លានអ្នកចូលធ្វើលើសំនួរយើងសួរថាហេតុអីបានជាហ៊ុនសែនប្រកាសឲ្យឲ្យអ្នកទោសម្នាក់ដែលធ្លាប់តែជាអ្នកទោសរបស់គាត់ហ្នឹងណាឲ្យចេញពីប្រទេសហ្នឹងហើយគាត់សុកចិត្តយកลากយកក្បាលហោះហ្នឹងមកដឹកដើម្បីឲ្យទៅដឹកនាំធ្វើបាបតកម្មឲ្យយកអ្នកក្នុងស្រុកអ្ហ្មិចក៏មិនមិនឲ្យដឹកនាំធ្វើបាបតកម្មកុំថាឡើយ គេធ្វើបាតកម្មសំបីតលក្ខណៈទ្រងទ្រាយទូចមួយដូចជាប្អូនហ៊ុនវណ្ណៈណាលោកហ៊ុនវណ្ណៈដូចជាលោកគ្រូរងឈុនហ៎ដូចជាឥឡូវថាលោកគ្រូរងឈុនចាស់ហ៊ុនសានគេចោតពីអីពីរឿងព្រំដែនថាណែអឺសួងสะพานចាស់គេចោតពីរឿងព្រំដែនហើយចុះប្អូនឈឿនដារាវីប្អូនហ៊ុនវណ្ណៈ ហើយនឹងប្អូនឯទៀតឯទៀតដែលគាត់ធ្វើបាតកម្មដើម្បីឲ្យដោះលែងលោកគ្រូលោកគ្រូជនហើយនឹងគាត់ធ្វើបាតកម្មគាត់ដាល់ធម្មតាហេតុអីបានជាហ៊ុនសែនបង្ក្រាបហេតុអីបានជាហ៊ុនសែនបង្ក្រាបក្រំតា3 4អ្នកផងហ៊ុនសែនបង្ក្រាបទៅហើយហើយចុះហេតុអីបានជាហ៊ុនសែនសឹកចិត្តចំណាយលុយទិញជួលយន្តហោះផ្ដាច់មុខមួយដើម្បីមកដឹកមនុស្សម្នាក់ដើម្បីឲ្យទៅធ្វើ ជាជាជាចលករនៅក្នុងការធ្វើបាតកម្មនៅក្នុងប្រទេសកម្ពុជាវាចម្លែកហូអូលោកហើយលោកលបែងស្អីគេលោកហើយលោកហ៊ុនសែនហើយហ៊ុនសែនលបែងស្អីឯងហាលបែងអីលោកឯងសំទោសលបែងអីឯងលបែងស្អីខ្ញុំសួរលបែងស្អីគេ អ្នកនៅក្នុងស្រុកយើងអត់បើកឱកាសឲ្យគេធ្វើបាតកម្មទៅប្រមួលអ្នកនៅក្រៅប្រទេសម្នាក់ហើយសុខចិត្តសុខចិត្តជួលយន្តហោះផ្ដាច់មុខដើម្បីឲ្យដឹកមនុស្សម្នាក់ទៅធ្វើជាមេខ្សោបបាតកម្មឥឡូវហ្នឹងឲ្យតាហ៊ុនសែនបើកឱកាសឲ្យគេធ្វើបាតកម្មហ្នឹងប umbai ប umbai ចាំបាច់ពួកនោះទេគណៈកម្មការរោងចក្រហ្នឹងធ្វើបាតកម្មផ្អែលមេឃឥឡូវហ្នឹងឥឡូវចាំបាញ់ណានាដឹកនំ ម៉ែៗៗៗហ៊ុនសែនហ៊ុនសែនអាយកុំភ្លឺពេកមើលកូនចៅហ៊ុនសែនអ្នកដែលនៅក្រុមប្រកបហ៊ុនសែនណាអ្នកដែលនៅក្រុមប្រកបហ៊ុនសែនមើលមើលពួកលោកឯងកុំភ្លឺពេកមើលប្រាប់សំដេចពួកលោកឯងហ្នឹងកុំឲ្យភ្លឺពេកមើលអ្នកណាភ្លឺជាមួយពួកលោកឯងនៅពេលដែលលោកឯងនិយាយភាសាហ្នឹងមកតើអ្នកណាគេភ្លឺជាមួយពួកលោកឯងហ៎លោកឯងចង់ប្រម៉ូតអ្នកណាគេ លោកឯងយល់ថាប្រទេសលោកឯងរងថ្ងៃនេះមានប្រជាធិបតេយ្យលោកគេអាចដឹកនាំធ្វើបាតកម្មបានប្រសិនបើដូច្នោះមែនណាហ៊ុនសែនហ៊ុនសែនឯងចង់បច្ច័កប្រជាពលរដ្ឋខ្មែរថាតើតកូនចៅអញបានធ្វើបាតកម្មបានអ្នកណាដែលប្រឆាំងជាមួយអញពិតប្រកបធ្វើបាតកម្មនឹងអញមិនបានទេដោយអាស្រ័យចម្រើនដោយសិទ្ធិសវត្ថាអញ្ចឹងអាម៉េចចង់នាំអ្នកក្រៅប្រទេសមកអ្នកដើម្បីឲ្យទៅដឹកនាំបាតកម្មនៅក្នុងស្រុក ឥឡូវអ្នកកែវប្រទេសនឹងអ្នកណាក៏ដោយខ្ញុំមិនមែននិយាយតែគឹមសុកទេអ្នកណាក៏ដោយព្រោះហ៊ុនសែនមិនបានបញ្ជាក់ឈ្មោះថាជាគឹមសុកទេប៉ុន្តែគឹមសុកឆ្លើយតបវាជារឿងរបស់គឹមសុកអានឹងគ្នាគេសិតអាប់យ៉ាងម៉េចអានឹងគេដឹងម៉ោតកតិចគ្នាយ៉ាងម៉េចថាបើអញនិយាយអញ្ចឹងទៅឯងត្រូវតែឆ្លើយតបមកប៉ុន្តែអ្នកនិយាយឲ្យកតុយឲ្យអីមកហ្នឹងវាវាលក្ខណៈលក្ខណៈជាណារ៉លពេកវាលក្ខណៈទូលាយពេកតែកណាលក្ខណៈទូលាយពេក វាធ្វើឲ្យអ្នកនៅក្រៅប្រទេសក្តីអ្នកនៅក្នុងប្រទេសខ្ញុំគេថាខ្ញុំអាអ្នកញីមិនទាន់បានប្រមាណមកក្រួយផងអាអ្នកឆ្លោយតបឈប់ភើងហើយអាអ្នកឆ្លោយតបហ្នឹងគេអាចបានបច្ចេកឈ្មោះផងស្រាប់តែឆ្លោយតបផាំងហ៎អាអ្នកជាប់កุกធ្លាប់ជាប់កุกម្ដងអីហ្នឹងមានអាអ្នកធ្លាប់ជាប់កุกក៏រត់ចេញមកក្រៅប្រទេសហ្នឹងមានដោយតែគ្នា ហើយអ្នកនឹងគេបានពាវនឿយដោយតែគ្នាចឹងឲ្យប្រជាពរដ្ឋហើយហេតុអីបានជាហ៊ុនសែនជ្រើសរើសអាម៉េចក៏មិនជ្រើសរើសសមរងស៊ីទៅឥឡូវយើងសាកល្បងគិតបន្តិចមើលហេតុអីបានជាហ៊ុនសែនមិនជ្រើសរើសសមរងស៊ីមិនបើកឱកាសចឹងឲ្យសមរងស៊ីហេតុអីបានជាហ៊ុនសែនមិនបើកឱកាសចឹងឥឡូវថាឲ្យសមរងស៊ីចោះខ្លាចខ្លាំងពេកឲ្យលោកចន្ទាមួសកហួរឲ្យលោកអេងចៃអៀងចោះ ທ່ານចាំងចោះចាញ់សម្បត្តិយនហោះមកដឹកលោកជំទាវមូសុខហួរលោកអេងឆៃអៀងទៅណាឬក៏បើថាបើថាខ្លាចថាអ៊ឹមខ្លាចលោកជំទាវមូសុខហួរខ្លាចអាដាមអេងឆៃអៀងទៀតដឹកស៊ុនរ៉ាចោះបាច់ឋានណានដែរដឹកស៊ុនរ៉ាចោះជួសម្បត្តិយនហោះដឹកស៊ុនរ៉ាទៅติញติញយនហោះមួយបបមៀកតិ តែស្របុតយនហោឬក៏ជួលយនហោមួយបាច់បាច់ជួលយនហោតែទាំងតែស្របុតយនហោឲ្យសនារាទៅឲ្យប្រកាសលាក់លាំងគ្នាទៅកុំចាប់កុំធ្វើបាបកុំដាក់ចាប់តាលិស័កអីលាក់នឹងលាក់អីជាដើមចឹងទៅឲ្យប្រកាសលាក់លាំងគ្នាទៅឲ្យសនារាចូលទៅក្នុងសកដឹកនាំបាតកម្មឲ្យធ្វើបាតកម្មអាម៉េចកុំមិនហ៊ុនសែនហ៊ុនសែនឯងនិយាយនឹងមានន័យថាម៉េចហ៊ុនសែនឯងនិយាយនឹងឆ្កួតទេមនុស្សភ្លឺទេដែលនិយាយចឹងនោះ មនឹឃួអត់គ្រប់ពេតែនិយាយចឹងនោះអាម៉ណែអើយអាហ្អាយមើឪហ្អាយផងណ៎ហ្អាយមើឪហ្អាយផងអាឪយើងទៅភ្លីភ្លើភ្លីភ្លើមិនទេអាហាយជួយមើតិចអាជួយមើឪយើងតិចមើលេបឆ្នាំជ្រុលអីមិនសើងាញ់បាននិយាយតែប្រេះតែបដាស់ចឹងហើយនិយាយប្រេះបដាស់ហ្នឹងអ្នកឆ្លោតតមហ្នឹងក៏ អ្នកឆ្លោយតបនឹងតាទៀតដូចរៀងស៊ីមេទ្រីគ្នាដែរហ្នឹងបើណលេងហ្នឹងអត់ស៊ីមេទ្រីគ្នាទេលេងហ្នឹងអត់ស៊ីមេទ្រីថ្ងៃក្រោយបើថាលេងអញ្ចឹងប្រកាសឲ្យចោមឈ្មោះបើថាគឹមសុកឲ្យប្រកាសជាគឹមសុកហ្មងគុំនិយាយប្រយោលអញ្ចឹងហើយថ្ងៃក្រោយបើហ៊ុនសែនក្លាសអេគឹមសុកអញមាននិយាយមួយឯងណាអញមានភ្នល់មួយឯងឯណាអញមានហៅឯងឲ្យចូលមកតាអេណាអ្នកធ្លាប់ជាប់គុកដែលអញដឹងមានច្រើនតោរត់ចូលឈ im เตียวមួសុកខួរក៏ធ្លាប់រត់កិច្ចខ្លួនណា ចាំទៀមមួសកខក៏ធ្លាប់ប្រវត្តិគេចខ្លួនអ្នកផ្សេងទៀតក៏ធ្លាប់ប្រវត្តិគេចខ្លួនអញមានសម្ដៅទៅសុកឯងណាអាមិនក៏សុកឯងយកខ្លួនបៀតហើយចាំបើបើហ៊ុនសែននិយាយអញ្ចឹងមកគឹមសុកມັນខ្វះគេបាត់ទៅហើយព្រោះក៏អត់និយាយចំឈ្មោះគឹមសុកផងហ្នឹងក៏មានថាប្រមូលគឹមសុកណាទេបើបើបើបានតែចូលលេងប្រមូលប្រមូលឲ្យចំចំឈ្មោះត្មងកុំលេងអាលែងប្រមូលប្រមូលបែបកលលូនឆឹកអញ្ចឹងទៅអត់ត្រូវទាំងនិយាយសម្ដេច សម្ដេចអីណាសម្ដេចអីសែនណាសែនសម្ដេចអីហ្នឹងបបួលឲ្យចាំឈ្មោះតិចមើលមានតែណាអាឡុងអាសັດបើក្រាន់កុំធ្វើដូចសัตว์រួយក្បាលអាចអីហាវច័ន្ទហេហៀច័ន្ទអញវាមិនមែនខ្លាំងឯងមិនមែនជើងខ្លាំងឯងវុយអញប្រាប់ហើយអញមិនមែនជើងខ្លាំងណាទេ ប៉ុន្តែកុំប្រហេះជាមួយអាជើងខ ساوي ហ្នឹងតើប្រហេះប្រ ਹਾ ងឥឡូវហ្នឹងហើយកុំចេះតែជូអញមានជើងខ្លាំងទេពួកហ្អែងហ្នឹងតើប្រហេះប្រ ਹਾ ងឥឡូវហ្នឹងឲ្យហ្អែងមើងងាយទៅណាអាហ្នឹងអាហ្នឹងឲ្យខ្ញុំចង់បញ្ជាក់ខ្ញុំចង់បំតាមពាក្យហ្នឹងទៅហ៊ុនសែននេះខ្ញុំអត់ចង់និយាយអីទៅលោកកឹមសុខឯងលោកកឹមសុខគាត់ឆ្លើយតបអྨិចគាត់អីអྨិចអឺខ្ញុំអានដឹងឯងអឺខ្ញុំខ្លាច លោកហ៊ុនសែននឹងក្លាសពាក្យមកគឹមសុកខ្មាស់គេខ្ញុំខ្លាយតែអញមានបពួលអ្ហែងណាអ្ហែងមិនក៏យកខ្លួនបៀតលេងលេងខំតបទៅហ៊ុនសែនម៉ាកាណូអើអានឹងរឿងមួយបើសិនណាជាហ៊ុនសែននឹងគាត់បាត់ដៃជាខ្នងដៃគាត់ចង់ធ្វើបាបគឹមសុកឬក៏គាត់ចង់ធ្វើបាបអ្នកណាមួយគាត់និយាយចឹងគាត់និយាយភាសានឹងឧបមាថាជំរឿនគាត់ឆ្លើយតបជំរឿនគាត់ជាប់គុកដែរហាលោកជំទាវមួសុកហួរគាត់ជាប់គុកដែរ ហើយបើគាត់ឆ្លើយតបថាអីបើហ៊ុនសែនធ្វើអញ្ចឹងមែនដាក់លក្ខខណ្ឌនេះអាចោបើគាត់និយាយប្រយោលអញ្ចឹងអត់មានចំឈ្មោះណាគេផងហ្នឹងណាគាត់យល់អត់ចំឈ្មោះណាគេផងបងប្អូនស្ដាប់ឡើងវិញទាំងអស់ស្ដាប់ឡើងវិញទាំងអស់តើគាត់បបួលគឹមសុកឬក៏គាត់បបួលអ្នកណាខ្ញុំមើលទៅដោយគាត់មិនថាចំអ្នកណាផងបើគាត់ថាបបួលលោកគឹមសុកខ្ញុំអត់មានអីនិយាយទេខ្ញុំអត់មានអីនិយាយទេ អានឹងឯខ្ញុំចង់និយាយថាបើហ៊ុនសែនក្រឡាប់តែបន្តិចគំសុកហ្នឹងអើយងាស់ហើយដូចដើរស្រាប់អញ្ចឹងដូចដើរស្រាប់ខោអញ្ចឹងហើយហ៊ុនសែនមនុស្សអក្រក់បំផុតតែបកកែណាស់អារឿងក្រឡាប់បាត់ដៃហ្នឹងណាហើយខ្ញុំនឹកឃើញឡើងវិញនិយាយដល់ចំណុចត្រង់ហ្នឹងខ្ញុំនឹកឃើញចេះលោកគ្រូមៀកក៏ជាប់គប់មួយដងដែរដូចគ្នាដែរឃើញទេលោកគ្រូមៀក លកុមិយាហ្នឹងក៏ជាប់គុកម្ដងដែរដូចគ្នារត់ចេញមកគេចាប់ដូចគ្នាហឺនសានចង់ចាប់ដូចគ្នាហ្នឹងហើយបើបើលបងមិយាហ្នឹងគាត់ប្រតិកម្មថាអ្នកជាប់គុកម្ដងហ្នឹងអញ្ចឹងមានន័យថាម៉េចវាទាល់តែអ្នកឆ្លងឆ្លោយហ្នឹងដឹងម៉ោតៈតិចគ្នាបើសិនណាជាគ្មានតៈតិចបើនាយมันនាយហ្នឹងបងគឹមសុកឆ្លោយតបហ្នឹងដោយគាត់ប្រកាសនិយមណាណាដោយគាត់ប្រកាសនិយម គំសុកឆ្លោយតមនឹងដោយគាត់ប្រកាសនយមមានន័យថាវាតតែដឹងតាក់តិចនេះមានឲ្យដងមកមានសោកទៅសោកមកមានន័យថាវាតតែដឹងតាក់តិចនេះអញនិយាយអញ្ចឹងគឺសំដៅឯហៃប៉ុន្តែអាពាក្យហ្នឹងវាជាជាជា general peak វាជាទូទៅពេកដល់អាពាក្យហ្នឹងវាជាទូទៅពេកវាធ្វើឲ្យមនុស្សហ្នឹងថៃមកចេះខ្ញុំនឹកឃើញរឿងហ្នឹងខ្ញុំនឹកឃើញសួនសេរីរដ្ឋា ខ្ញុំបានតសេខ្ញុំសួរដាក់សួរថាខ្ញុំសួរថាតើមានអ្នកណាអាចឆ្លោយប្រាប់ខ្ញុំបានទេមានអ្នកណាអាចឆ្លោយប្រាប់ខ្ញុំបានទេថាតើហ៊ុនសែនគាត់នយោបាយបមូលឲ្យអ្នកខាងក្រៅស្រុកគាត់ចង់ទិញគាត់ចង់ជួលយន្តហោះមួយផ្ដាច់មុខទៅយកអ្នកនឹងដើម្បីឲ្យទៅធ្វើជាមេចលករដឹកនាំមហាបដកម្មនឹងតើគាត់សម្ដៅទៅលើអ្នកណាគាត់មានឈ្មោះទេ ហ៎គាត់មានឈ្មោះទេគាត់បច្ចែងឈ្មោះទេច្រឡំគាត់មានឈ្មោះទេគាត់បច្ចែងឈ្មោះទេអត់មាននាមឆ្លោយមួយខ្ញុំទេអត់មាននាមឆ្លោយមួយខ្ញុំថាហ៊ុនសែនបានបច្ចែងឈ្មោះថាជានាមនានជានាមណាទេគាត់ទៅប្រាប់ថាអាមួយនៅក្រៅស្រុកវាអំពាវនឿណាវាហត់គេចេញពីស្រុកខ្មែរទៅដល់ព្រំដែនហើយគាត់គេរាយកាលថាឲ្យចាប់ឯហ៊ុនសែនថាអើយទៅទៅកុំធ្វើអីវាទៅទៅឲ្យវាទៅណាទៅទៅ ហើយអានមនុស្សប្រភេទហ្នឹងច្រើនណាស់មនុស្សដែលហត់មកក្រៅប្រទេសជាប់គុកហើយហត់ចេញមកក្រៅប្រទេសក្រោយមកហត់ចេញមកក្រៅប្រទេសហ្នឹងច្រើនណាស់សូមឲ្យអង្គការសង្គមស៊ីវិលក៏ក៏មានដែរក៏មានដែរមានស៊ីព្រិរមមានទេវនីមានស្អីស្អីមកកាណូមកកាណូខ្ញុំរាំមិនអស់ទេខ្ញុំរាំមិនអស់អ្នកដែលជាប់គុកម្ដងអ្នកជាប់គុកមានអ្នកផ្សេងផ្សេងទៀតធ្លាប់ជាប់គុកធ្លាប់អីចេញមកក្រៅប្រទេសមកកាណូ មកកណោអញ្ចឹងខ្ញុំនឹកឃើញកាលពីសួនសេរីរដ្ឋាដែលគេបង្កើតគេចេញមកក្រៅស្រុកគេឆ្លោះជាមួយហ៊ុនសែនអូអានោះជេហ៊ុនសែននោះជេមហាជេសត្វតាអាខ្វាក់អញ្ចេះអាខ្វាក់ចុះអាចអាហ៊ុនសែនជាជន់កបត់ជាតិអាយ៉ងយួនកញ្ចាស់ យូរកញ្ចះចិនបងប្អូនធ្លាប់ស្គាល់សູນសេរីរដ្ឋថាកាលពី10ឆ្នាំមុនណាណាហ៊ុនសែនអាសູນសេរីរដ្ឋមកធ្វើការនៅក្រៅប្រទេសទៅបោកអ្នកបោកអ្នកនៅអាមេរិកបោកអ្នកនៅបារាំងបោកនៅអ្នកកាណាដាបោកនៅអ្នកផ្សេងផ្សេងទៀតប្រឆាំងជាមួយហ៊ុនសែនណាប្រកាសអង្គការមួយគេហៅថាអំណាចពលរដ្ឋ People Power គេហៅអង្គការអំណាចប្រជាពលរដ្ឋហឹមដល់ពេល បានប្រមាណឆ្នាំនេះគេមកធ្វើសកម្មភាពនឹងបង្កើតទូរទស្សន៍បង្កើតវត្ថុបង្កើតអីផងឡើងរហូតដល់5ឆ្នាំ5ឆ្នាំជាងស្រាប់តែគេដើប្រមូលថ្ងៃដល់ពេលគេគេចេះមានអិទ្ធិពលទៅប្រជាពលរដ្ឋខ្មែរនៅអាមេរិកកាំងនៅបណ្ដាប្រទេសនឹងគេជួនាំគ្នាធ្វើដូចធ្វើដូចអាឡែងអាអាទុយវាបុលជាងណាធ្វើដូចពួកអាទុយវាដល់ក្រុមអាទុយវាបុលនឹងធ្វើដូចគ្នាជាង អូវាធ្វើការងារតាក់ទងជាមួយទូតតាក់ទងជាមួយសភាតាក់ទងមួយអីមើលបងប្អូនខ្មែរយើងនៅក្រៅប្រទេសអូជឿវាជឿវាអានោះប្រឆាំងហ៊ុនសែនណាកូនខ្មែរជំនាន់ក្រោយអ្នកស្នេហាជាតិអ្នកអីជាតិឈ្មោះសួនសេរីរដ្ឋាអានោះចាប់ផ្ដើមបដិងហ៊ុនសែនទៅលើកិច្ចព្រមព្រៀងសន្ធិសញ្ញាអសំទុះអអអអអភីភីអេគឺបដិងដោយសារហ៊ុនសែនមិនគោរពកិច្ចព្រមព្រៀងទីក្រុងប៉ារីស ដើម្បីបដិង្ហុនសែនអាស៊ុនសេរីរដ្ឋាភិបាលពកែកញាត់ដើម្បីដាក់ពាក្យបង្ដឹងសុំហាត់តិលេខាអំពីសํานាក់ពលរដ្ឋនៅសហរដ្ឋអាមេរិកកាណាដានៅបណ្ដាប្រទេសនៅជំនាញពិភពលោកដែលខ្មែរដែរអាស៊ុនសេរីរដ្ឋាភិបាលដើរធ្វើការងារនឹងតាំងពីខ្ញុំនៅអាមេរិកនឹងនៅក្នុងជាលោកសងខ្ញុំនៅជាលោកសងតែខ្ញុំលេងផាលថកជាមួយនឹងខ្ញុំចូលផាលថក ជាម it. ួយន well. ah. ឹង <tune> ព uh -huh. ួកបងសុកសុគុន <coughs> ជាមួយបងណែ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 លីពឿង呃ជាមួយនឹងអឹមសួនសេរីរដ្ឋានឹងជាមួយអាខមវាសនានឹងកូនចៃអាខមវាសនាលេងផាលថកគាត់នឹងអត់ទាន់មាន Facebook ទេ Facebook បន្ទាប់ពីផាលថកហើយបានមាន Facebook បាទលេងផាលថកបាទ លេង phaltalk នឹងឆ្លោះអានោះនៅនិយាយអត់ត្រូវជាមួយអ្នកនៅក្នុងនឹងឯងគេហៅក្រុមនយោបាយនឹងក្រុមនយោបាយក្រុមជ្រៀងក្រុមអីនឹងសំបីតជាតិកាមេរ៉ានេះឈ្មោះបងស្រីម្នាក់ជាតិកាមេរ៉ានេះខ្ញុំហៅបងស្រីឬក៏ហៅបងអូនឯងប្រហែលជាបងស្រីក៏មិនដឹងអីមិនដឹងជាតិកាមេរ៉ាដែលបងប្អូនទទួលស្គាល់មានបងប្អូនខ្លះនៅអាមេរិកនឹងបងប្អូនជាតិកាមេរ៉ាក៏ឲ្យគាត់ធ្លាប់បង្កើតក្រុមធ្លាប់ create group phaltalk ឲ្យមិនដឹងថាក្រុមគាត់ឈ្មោះអីតែគាត់មិនស្គាល់ខ្ញុំទេបាទគាត់មិនស្គាល់ បងប្អូនណាអានុមពាវនឿហើយបងប្អូននឹងជឿវាសុំវាដើរតាមវត្តគ្រប់វត្តទាំងអស់វាសុំហត្ថលេខាពីបងប្អូនវាថាបានតែមួយលាននាក់វាដាក់ពាក្យប្តឹងវាសុំទាំងហត្ថលេខាវាសុំទាំងលុយទៅដល់បរាំងបានលុយមកហើយយកទៅមានទៅបានទៅប្តឹងណាមានទៅប្តឹងណាដល់ពេលបានហត្ថលេខាហើយអូ ជាបន្តងៃមួយនោះវាមិនប្រាប់ថាបើហ៊ុនសែនអនុញ្ញាតឲ្យវាចូលទៅបកកើតគណៈបកយោបាយដើម្បីប្រកួតប្រជែងជាមួយអាហ៊ុនសែនវានឹងទៅហ៊ុនសែនលឺតែអញ្ចឹងដូចវាបោះដងបោះផ្លែឲ្យហ៊ុនសែនណាអាមកអ្ហែងមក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 ហ៊ុនសែនឲ្យមកអានោះទៅប្រូចទៅប្រូចទៅបន្លំបកើបន្លំបកើបកកើតគណៈបកមួយឈ្មោះថាគណៈអំណាចខ្មែរគណៈអំណាចខ្មែរអំណាចពលរដ្ឋ people power ហ្នឹងពីអង្គការអំណាចពលរដ្ឋទៅជាគណៈបកអំណាចពលរដ្ឋឃើញហុនសែនអត់មានធ្វើអីសោះហុនសែនអត់ធ្វើអីទេហុនសែនឲ្យវាទៅបង្កើតបាក់មានអីอ่านនៅខាងក្រៅនេះមកគេបោកក្លែខែទៅអានោះលេងសើហ៊ានចូលមកបងប្អូននៅឥឡូវអានោះអត់ហ៊ានចូលមកអាមេរិកអាចសើហ៊ានចូលមកអាមេរិកដឹងវាមានសាច់ជិតហើយនៅអីនៅប្រហែលជាវាមានសាច់ជិតហើយក៏មិនដឹងមិនដឹងខ្ញុំអត់ដឹងណាប្រហែលជាវាមានសាច់ជិតហើយមើលទៅ អាศูนย์សេរីរដ្ឋាណនៅឡូវគេឡើងរដ្ឋលេខាធិការກະทรวงអភិវឌ្ឍជនបាត់ណាហើយអាការដែលវាបកាយប្រតិការវាស្ម័គ្រចិត្តជួបគុកហ្នឹងអាហ្នឹងជាប្របែងរបស់វាទៀតតែថាគំអុយមើលងាយសមត្ថកិច្ចមុនបោះឆ្នោតហ្នឹងអាហ្នឹងជួយហ៊ុនសែនទៀតអាទៅជួបគុករបស់វាហ្នឹងគឺជួយហ៊ុនសែនទៀតវាស្ម័គ្រចិត្តជួបគុកដើម្បីជួយហ៊ុនសែនអាហ្នឹងអាស៊ីសស្នួរជួបគុកដល់ពេលចេញពីគុកមកវិញណាចេញពីគុកមកវិញមកទល់គ្នាអ َن េះលទ្ធផលអែអ្ហៃ ហ្អែងធ្វើការបានទីមួយនៅក្រៅប្រទេសហ្អែងធ្វើបានល្អហើយទីពីរនៅក្នុងស្រុកថ្ងៃមុននេះហ្អែងធ្វើបានល្អហើយ2018នោះហ្អែងធ្វើបានល្អហើយឥឡូវហ្នឹងដល់ពេលហ្អែងសើចសុកម្តងហើយគឺឲ្យហ្អែងធ្វើជារដ្ឋលេខាធិការក្រសួងអភិវឌ្ឍជនបទឃើញទេឃើញទេបងៗឃើញហើយឲ្យខ្ញុំមើលអាសេរីហ្នឹងអាសេរីអ៊ីចឹងៗហ្នឹងស្តីងៗគ្នាស្តីងៗគ្នាបំផិតអត់មានខុសគ្នាអី បន្ទាក់បន្តិចទេហើយហ៊ុនសែនបងប្អូនចាំហ៊ុនសែនចង់ប្រម៉ូទអ្នកណាមួយហ៊ុនសែនប្រម៉ូទភ្លាមប្រម៉ូទអ្នកនឹងយូរទៅបងប្អូនដឹងមិនមែនមិនដឹងទេបងប្អូនដឹងបើតែខ្ញុំឆ្លៀតឱកាសនិយាយរឿងនឹងថែមទៀតទៅបងប្អូននឹងហ៊ុនសែនប្រម៉ូទជួយប្រម៉ូទដើម្បីឲ្យងាយស្រួលធ្វើការងារបំរើហ៊ុនសែនណាជួយប្រម៉ូទមើលអាមួយចាញ់ទៅគុកមកនោះអា អាអានិយមគុកអាគុកនិយមនោះអាគុកនិយមហ្នឹងចេញទៅគុកមកវិញអូវាខ្លាំងណាស់វានេះដល់យូយូថេតថេតថេតថតវាដ่าអាមិតពុទ្ធអាមិតពុទ្ធតាមភ្នំអាវាដ่าអាមិតពុទ្ធអាមិតពុទ្ធតាមភ្នំទាំងអស់ឃើញទេហើយអាប្រមាណអាប្រមាណទៀតអាប្រមាណទៀតចឹងណាស់ដ่าអាមិតពុទ្ធអាមិតពុទ្ធតាមភ្នំឥឡូវ ចូលដល់អាក្បួននឹងវាសនៀងសនៀងគ្នាគ្រាន់តែថាតួអង្គខុសខុសគ្នាប៉ុន្តែមើលទៅចរិតមើលទៅលក្ខណៈនឹងដូចដូចគ្នាទាំងអស់ខ្ញុំនិយាយនឹងខ្ញុំអត់ចោទលោកគឹមសុកទេណាខ្ញុំអត់ចោទទេណាពីព្រោះខ្ញុំនិយាយតាមភាសាដែលហ៊ុនសែននិយាយនឹងគឺភាសាដែលហ៊ុនសែននិយាយនឹងមិនមែនជាភាសាដែលសម្ដៅទៅលើបុគ្គលណាមួយទេ ក៏ប៉ុន្តែលោកកឹមសុកឆ្លើយតបវាជារឿងរបស់គាត់ដឹងគ្នាឬក៏យ៉ាងណាអានឹងខ្ញុំមិនដឹងទេប៉ុន្តែបើភាសាដែលស្ដាប់ហ៊ុនសែននិយាយនឹងវាមិនមែនជាភាសាសម្ដៅទៅលើលោកកឹមសុកតែម្យ៉ាងទេវាជាភាសាទូទៅដូច្នេះអ្នកណាក៏មានសិទ្ធិប្រតិកម្មតបជាមួយនឹងលោកហ៊ុនសែនអាចលោកកឹមសុកក៏មានប្រតិកម្មឆ្លើយតបអាចលោកចំទៀមមូសុខក៏អាចមានប្រតិកម្មឆ្លើយតបអាចបងម៉េចញៀកក៏អាចមានប្រតិកម្មឆ្លើយតប អាចលោកខុនចម្រើនអាចលោកឈុនសិទ្ធីអាចលោកអ៊ុំសំអានអាចអីចឹងទៅអាចមានព្រឹត្តិកម្មវិប្រុសតែអ្នកជាប់គប់ម្ដងម្ដងដូចគ្នាអាចដូចគ្នាទាំងអស់អាចឆ្លោយតបដូចគ្នាបានទាំងអស់យើងមិនដឹងថាអ្នកណាជាអ្នកណាអញ្ចឹងបានអ្នកណាឆ្លោយតបទាំងមិនគេមិនទាំងហ៊ុនសែនមិនបញ្ចែងឈ្មោះអានឹងគឺជារឿងចម្លែកជារឿងចម្លែកខ្ញុំចង់ផ្ដាំទៅហ៊ុនសែនវិញខ្ញុំចង់ប្រាប់បងប្អូនអញ្ចឹង បារហ៊ុនសែនចង់ឲ្យអ្នកក្រៅប្រទេសទៅដឹកនាំធ្វើបាតកម្មអាមេកមិនបើកប្រទេសកម្ពុជានឹងឲ្យគេធ្វើបាតកម្មតាមងទៅសំបីតអាគលិចទីក្រុងភ្នំពេញគឺគាត់ចង់ធ្វើបាតកម្មដែរណានេះសំបីតផ្ដាច់ប្រព័ន្ធអនុគ្រោះពុន EBA នឹងកម្មកគរសហជីពគេចង់ធ្វើបាតកម្មដែរណាសំបីតវិបត្តិដេីធ្លីនឹងដែលប្រជាជន មានវិបាកដីធ្លីនឹងក៏គេចង់ធ្វើបាតកម្មដែរណាសំបីតាអាគេសំបីតាអ្នកណាសំបីតាអ្នកទៅតួរងគ្រោះអយុធធរដោយការរំលាយប៉គេនឹងក៏គេចង់ធ្វើបាតកម្មដែរណានិយាយរួមនៅក្នុងប្រទេសកម្ពុជាឲ្យតាហ៊ុនសែនបើកថាសំអនុវត្តច្បាប់បាតកម្មដោយសន្តិវិធី បើកឱកាសឲ្យធ្វើប៉ាតកម្មដើម្បីទៀមទាហើយហ៊ុនសែនខ្លួនឯងនឹងគ្រាន់តែប្រាប់ប៉ុណ្ណឹងមិនបាច់ចាំបាច់យកសំរងស៊ីទៅពីប្រាំងទេមិនបាច់ចាំបាច់ដោះលែងលោកកឹមសខាចេញចេញពីក្នុងផ្ទះទេមិនបាច់ចាំបាច់លោកអេងចៀងទៅមិនចាំបាច់ហូវាន់ទៅមិនចាំបាច់ឡុងរីទៅមិនចាំបាច់សអចាន់ដេតទៅមិនចាំបាច់ងឹមញេនទៅទេប៉ាតកម្មនឹងកើតឡើងប្រពៃក្នុងប្រទេសកម្ពុជាចុះ ហេតុអ្វីបានជាហ៊ុនសែននិយាយហាក់បីដូចជាគ្រាន់បើដូចជាប្រទេសឯងនឹងមានឱកាសមានសិទ្ធិបើកឲ្យគេធ្វើបាតកម្មហេតុអីបានជាយកមនុស្សម្នាក់ទៅឲ្យដឹកនាំធ្វើបាតកម្មនៅក្នុងស្រុកខ្មែរមូលហេតុស្អីតើកម្មវត្ថុរបស់ហ៊ុនសែនឯងជាស្អីអានឹងជាសំណួរអញ្ចឹងកម្មវត្ថុផ្លើរបស់លោកហ៊ុនសែនឯងនឹងគ្មានអីក្រៅពីអានឹងទេ គ្មានអីក្រៅពីអានឹងទេកុំយកកម្មវត្ថុប្រភ្លីប្រភ្លើអញ្ចឹងមកនិយាយតាមផ្លូវសាធារណៈទៅអត់រួចទេលោកហ៊ុនសែនណាទៅអត់រួចទេទៅលៀងខួរក្បាលសិនទៅមុននឹងចេញមកនិយាយណាកុំថាឡោស៊ុនដារ៉ាទៅដឹកនាំធ្វើបាតកម្មនេះលែងតាប្អូនឈឿនដាវីនោះលែងតាប្អូនហ៊ុនវណ្ណនោះឥឡូវសាកឲ្យពួកគាត់ធ្វើបាតកម្មឥឡូវមិនបាច់លែងឈប់អាលែងក៏បានណា បណ្ដឲ្យឲ្យតាបងប្អូនធ្វើបាតកម្មបងប្អូនដែលនៅសេះសໍជាមួយដៃគូប្អូនជឿនដារាវីជាមួយនឹងហ៊ុនវណ្ណៈទាំងអស់នឹងបុំគាត់ងើបធ្វើបាតកម្មព្រះលើសំណួរបងប្អូនបងប្អូនមានឆ្ងល់យ៉ាងហិហ៊ុនសែននឹងចិត្តលាយណាសុខចិត្តជួលយនហោះមួយមកដឹកមនុស្សម្នាក់ដើម្បីឲ្យតែដឹកនាមធ្វើបាតកម្មភ្លឺម្នាក់ភ្លឺ មានតែមនុស្សភ្លឺទេដែលជឿហើយមានតែមនុស្សភ្លឺទេដែលផ្សព្វផ្សាយហើយមានតែមនុស្សភ្លឺទេដែលឆ្លោយតបទៅរបៀបអ៊ីចឹងនោះទៅអត់ដឹងទេបងប្អូនអើយមនុស្សល្ងង់ទេដែលធ្វើអ៊ីចឹងនោះគ្មានអណាគេធ្វើអ៊ីចឹងទេបើប្រតែអ្នកឯងនឹងគ្មានមេដឹកនាំបាតកម្មវាអូខេក៏ប៉ុន្តែឥឡូវនេះបាតកម្មបាយចាំបាច់មេទេឲ្យតែហ៊ុនសែនអនុញ្ញាតព្រឹបថាឲ្យបางធ្វើបាតកម្មបុំក្តាំង ហ៊ុនសែនឯងបាច់យកលោកសំអ្នកស៊ីទៅផងអ្នកនៅស្រុកថៃហ្នឹងបងមេមៀកគាត់ទៅព្រឹះលើបើកឱកាសឲ្យគេចូលទៅឥឡូវបន្តិចទៀតគេចូលទៅបន្តិចទៀតគេនាំគ្នាចូលទៅឥឡូវឧទាហរណ៍អញ្ចឹងទៅចោះឥឡូវបើកឲ្យលោកគឹមសុកទៅធឿនជាមេប៉ាតកដឹកនាំប៉ាតកម្មក៏ក៏ក៏ទៅចោះតើហ៊ុនសែនឯងហ៊ានទេខ្ញុំគាំទ្របើមិនណាជាឲ្យលោកគឹមសុកទៅដឹកនាំធ្វើប៉ាតកម្ម បញ្ហាហៃផតខ្ញុំប្រាប់ខាងលើណាបន្តមកលោកហ៊ុនសែនឯងនៅតែចេះចង់បានលោកគឹមសុកឲ្យទៅដឹកនាំធ្វើប៉ាតកម្មឲ្យលោកហ៊ុនសែនឯងអនុញ្ញាតឲ្យមានប៉ាតកម្មណាអានឹងខ្ញុំគាំទ្រពេលនោះពេលដែលលោកហ៊ុនសែនឯងអនុញ្ញាតឲ្យលោកគឹមសុកចូលធ្វើប៉ាតកម្មហើយខ្ញុំក្តីសុគន្ធិរៈឡុងហ៊ុនសែនឯងកុំដាក់ក្នុងបញ្ជីខ្មៅអូខេដកចេញពីបញ្ជីខ្មៅភ្លាមអ្នកនៅសុកថៃទាំងអស់ លុបចោលឲ្យតុលាការអាយងរបស់លោកឯងនឹងដកចោលនៅអាដែកាចាប់ខ្លួនទាំងឡាយចោលទាំងអស់បងប្អូននៅកូរ៉េដែលពួកលោកឯងនេះនឹងបងលោកឯងត្រូវដោះទាំងអស់លោកឯងយកលោកគឹមសុកទៅពួកខ្ញុំមិនមែនជាកូនចៅលោកគឹមសុកទេក៏ប៉ុន្តែលោកឯងមិនត្រូវអនុញ្ញាតឲ្យតលោកគឹមសុកមួយទេណា ពួកខ្ញុំដែរជាអ្នកគាំទ្រគណៈបកសង្គ្រោះជាតិពិតណាស់ថាលោកកឹមសុខមិនមែនជាថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិក៏ប៉ុន្តែពួកយើងដែរជាក្រុមការងារគណៈបកសង្គ្រោះជាតិគាំទ្រការដឹកនាំរបស់កឹមសុខហើយយើងទៅជាមួយកឹមសុខតើហ៊ានឯអត់បើសិនហ៊ុនសែនឯងអត់ហ៊ានគឺហ៊ុនសែនឯងយកតែគ្នាឯងដើម្បីឲ្យទៅធ្វើបាតកម្ម ចុះបើហ៊ុនសែនឯងយកគឹមសុកទៅឲ្យគឹមសុកដឹកនាំគ្នាហ៊ុនសែនឯងធ្វើបាតកម្មដដែលអានឹងបច្ច័កពីប្រជាធិបតេយ្យស្អីគេគឹមហ៊ុនសែនតើតើអានឹងវាបច្ច័កពីប្រជាធិបតេយ្យស្អីគេណាខ្ញុំសួរថាអានឹងវាបច្ច័កពីប្រជាធិបតេយ្យអីគេឥឡូវខ្ញុំឯកភាពគមតរទី1ខ្ញុំត្រៀមមានលុយខ្ញុំត្រៀមលុយដើម្បីជួយ ដល់បងប្អូនយើងមួយចំនួនដែលគ្មានសុយធ្វើដំណើរចូលទៅក្នុងប្រទេសកម្ពុជាហើយពួកយើងគ្រប់គ្រងលោកកឹមសុខគ្រប់គ្រងលោកកឹមសុខដើម្បីឲ្យលោកកឹមសុខដឹកនាំពួកយើងធ្វើបាតកម្មពួកយើងមិនបាច់គ្រប់គ្រងលោកសំរងស៊ីទៅក៏បានពួកយើងមិនបាច់គ្រប់គ្រងលោកអេងចៀងក៏បានពួកយើងគ្រប់គ្រងលោកកឹមលោកកឹមសុខដើម្បីឲ្យដឹកនាំធ្វើបាតកម្ម ប៉ុន្តែសូមបញ្ជាក់ថាអ្វីដែលពួកយើងធ្វើគឺដើម្បីឲ្យដោះលែងគណៈបក្សសង្គ្រោះជាតិស្ដារលទ្ធិប្រជាធិបតេយ្យនិងផ្ដល់ប្រព័ន្ធអនុគ្រោះពន្ធ EBA មកវិញតើគឹមសុកយកធននឹងទៅធ្វើជាខុសជាជាកាសស្រេចជ័យយកខុសដែរឬអត់បើសិនណាជាអត់ស្រេចជ័យយកខុសនឹងទេឲ្យបើបើសិនណាជាមិនឲ្យ គណៈប៉ាសង្គ្រោះជាតិទៅចូលរួមធ្វើបាតកម្មដែរទេអ្នកគ្រប់គ្រងគណៈប៉ាសង្គ្រោះជាតិទៅចូលរួមធ្វើបាតកម្មដែរទេនោះគឺហ៊ុនសែនឆ្កែនោះគឺហ៊ុនសែនឆ្កែគុំកិតថាលោកឯងឲ្យលោកឯងនិយាយឲ្យអ្នកនយោបាយមួយឆ្លៅឆ្លងគ្នានឹងពួកយើងអត់ហ៊ានហ៊ុញទូកបដោយទឹកហ៊ុនសែនឲ្យតែហ៊ុនសែនអនុញ្ញាតឲ្យកឹមសុខចូលទៅ ហើយដឹកគឹមសុកចោះពួកយើងចេញសុយខ្លួនឯងមិនបាច់មកដឹងពួកយើងនេះគ្រាន់តែប្រាប់តែប៉ុណ្ណេះត្រូវលុបបញ្ជីខ្មៅចូលប្រទេសឈ្មោះសុគន្ធរៈឡុងផងលុបបញ្ជីខ្មៅចេញហើយអ្នកនៅស្រុកថៃទាំងអស់ត្រូវលុបបញ្ជីចាប់ចងគាត់ទាំងអស់អ្នកនៅផ្សេងផ្សេងទៀតទាំងអស់ពួកយើងចូលទៅដោយគ្នាអញ្ចឹងថាមិនធ្វើអី បណ្ឌកគំនិយាយថាអឺអញដាក់ចតតលិសៈ15ថ្ងៃសិនណា14ថ្ងៃសិនណាគំដាក់តែចតតលិសៈ14ថ្ងៃសិនសូមទៅធ្វើបាតកម្មក្រយគេមិនភ្លឺទេណាគេមិនភ្លឺទេមានតែហ៊ុនសែនឯងទីភ្លឺយេភាសានោះនោះអីហ៊ុនហើយហ៊ុនសែនហើយសចេះតនិយាយមកមីងមកមៀងមកមីមកមើធ្វើមើតគេនឹងអត់ចេះកកខកៃ ណែធ្វើមើលតែគេនឹងអត់ចេះកកហកអើយបងប្អូនថ្ងៃនេះខ្ញុំខ្ញុំចេះតែកោតហ្មងខ្ញុំចេះតែកោតគាត់និយាយទៅរួចណែឲ្យតែគាត់ឲ្យគេធ្វើបាតកម្មចំបាច់ចំណាយហ៊ុនសែនឯងចំបាច់ចំណាយលុយជួយជួយយន្តហោះទាំងមូលមកដឹកគេងាប់អើយហ៊ុនណយហ៊ុនសែនណយសែនអីក៏លេលើម៉េះណែអីក៏លេលើម៉េះ អានឹងដែរខ្ញុំចង់បច្ចាកប្រាប់បងប្អូនអ្វីដែលខ្ញុំចង់ប្រតិកម្មសម្រាប់ថ្ងៃនេះបងប្អូនគិតមើលតើទី1ខ្ញុំចង់ប្រតិកម្មទៅលើលោកហ៊ុនសែនថាតើហ៊ុនសែននឹងប្រទេសហ៊ុនសែនរងថ្ងៃហ្នឹងការដឹកនាំធ្វើបាតកម្មវាតើតាគឹមសុកឯងអានឹងឧទាហរណ៍ថាបើគាត់សម្ដៅទៅគឹមសុកចោះវាតើតាគឹមសុកឯងបានដឹកនាំធ្វើបាតកម្មបានបានហ៊ុនសែនអនុញ្ញាតឲ្យធ្វើបាតកម្មអញ្ចឹងអូ អញ្ចឹងប្រជាជនដតៃទៀតនឹងមិនព្រមអនុញ្ញាតឲ្យគេធ្វើបាតកម្មទេតើតកឹមសុកម្នាក់បានអាចដឹកនាំអញ្ចឹងមាននៃមានរឿងផ្សេងកើតឡើងទៀតកាលណាបើហ៊ុនសែនឯងសំដៅទៅតកឹមសុកមួយដើម្បីទៅធ្វើបាតកម្មដើម្បីឲ្យទៅដឹកនាំធ្វើបាតកម្មអញ្ចឹងហ៊ុនសែនឯងគេគិតថាអូអញ្ចឹងប្រហែលជាគុណកឹមសុកនឹងគ្នាហ៊ុនសែនឯងអ្នកប្រជាជនគេគិតគេគិតថាចុះក្រៅពីកឹមសុកដោយសុខុនរិះឡុងអាចមានសិទ្ធិដឹកនាំគេធ្វើបាតកម្មទេចុះដោយស៊ុនណារ៉ាដោយទេវានី អាចមានសិទ្ធគេដឹកនាំអាចមានសិទ្ធដឹកនាំធ្វើបាតកម្មឯងវាតើតាអ្នកឯងជួលយុទ្ធយនហោះយកម្នាក់នឹងទៅដឹកនាំធ្វើបាតកម្មឲ្យចូលអ្នកនៅក្នុងស្រុកគេចង់ធ្វើបាតកម្មឯងមិនអោយគេធ្វើបាតកម្មអានោះអត់មិនទៅវិញចុះវាតើតាឯងដែលឆ្លើយតបមកគេហ្នឹងបានអោយទៅធ្វើបាតកម្មបានអូហ៊ុនអោយហ៊ុនសែនអោយសែនអីកោអីកោលីលលលងីងើម៉ែទៀនអោយទៀនណាមិនណែតាអញប្រាប់ ណាស់អាសំឡាញ់អាខ្ញុំហៅវាអញ្ចឹងព្រោះអីម៉ែធွာវានិងម៉ែធွာខ្ញុំវាវានឹងខ្ញុំវាមិនដាច់ស្គាល់គ្នាទេប៉ន្តែគ្រាន់ណាម៉ែធွာវានិងម៉ែធွာខ្ញុំវាតែមួយណាបើម៉ែធွာខ្ញុំគាត់ស្គាល់ហើយអញ្ចឹងខ្ញុំហៅវាហាយមើឪហាយផងណាហាយមើឪយើងផងឈួតប៉ុណ្ណាទៀតលមុំឈប់ឲ្យឈួតទៅប្រជាពលរដ្ឋខ្មែរគេមិនភ្លឺទេគ្មានអ្នកណាគេមិនដឹងតាហ៊ុនសែននឹងបំណងដឹកនាំតាមបែបបដិការ ណាហើយបើពួកផ្ដាច់ការស្មានតែឲ្យគ្នាគេទៅធ្វើបាតកម្មដើម្បីផ្ដួលគេដើម្បីទៅផ្ដួលទៅផ្ដួលហ៊ុនសែន បហ៊ុនសែនគាត់ចង់បន្លំចង់បកកើតខ្លែងខ្លាយហ៊ុនសែនវាតតគ្នាគាត់បានគាត់ឲ្យបកកើតបាក់វាតតគ្នាគាត់បានគាត់ឲ្យធ្វើបាតកម្មវាតតគ្នាគាត់បានគាត់ធ្វើឲ្យធ្វើអ្នកកសែតវាតតគ្នាគាត់បានគាត់ឲ្យធ្វើជាអ្នកយកពោដាមីនវាតតគ្នាគាត់បានគាត់ឲ្យធ្វើជាអ្នកយកស្ថានីយ៍ទូទស្សន៍ប្រចាំគាត់តិចតូចបានប៉ុន្តែបើប្រចាំគាត់ដោយគណៈបកសង្គ្រោះជាតិដើម្បីផ្លាស់ប្ដូរគាត់ដើម្បីផ្លាស់ប្ដូរគណៈប្រជាជនទៅអត់បានទេយល់ទេ បងប្អូនយល់ទេអ្នកណាគេមិនដឹងកយោឯងនោះនយោបាយឯងទៅផ្លូវណាគេមិនដឹងណាអាចចងុយងុយលោកហ៊ុនសែនឯងបាស់ layout ទៅទៅខាងណាគេមិនដឹងបាស់ទៅយួនបាស់ទៅចិនហ្នឹងបើអប្រដ័ព្ភភេទលោកហ៊ុនសែនឯងបាស់ទៅយួនបាស់ទៅចិនស្មានតែប្រជាជនហ្នឹងគេភឺគេភឺទៅជាមួយឯងហ្នឹងងាប់អីលបែងឲ្យលបែងលបែងអីក៏កុក َيْ កប៉ុកម៉ែណាប៉ាហីអីក៏កុក َيْ កប៉ុកម៉ែងាប់ហើយលោកហ៊ុនសែន អានឹងខ្ញុំចង់ប្រតិកម្មប៉ណ្ណឹងឯងហើយបងប្អូនខ្មែរនៅក្រៅស្រុកនៅក្នុងស្រុកកិត្តមើលទៅរឿងហ្នឹងវាយ៉ាងម៉េចហើយកុំចេះថា share កុំចេះថាតទៅពេកអ៊ូលបែងបៃលុកបៃលរអញ្ចឹងមិនបានប្រហែលខ្ញុំលេងរែកកា៎ពីខ្ញុំនៅខ្មែរខ្ញុំណាអ្នកលេងរែកអ្នកលេងក្លាស៊ីកក្លាកាច់កោគួយខ្ញុំបកកែគេថាក្លាមានព្រៀបជាងគូខ្ញុំដើរគូ ប៉ sí ុន្តែ10ក្ដារគូខ្ញុំអាច C6 ក្ដារទៅ7ក្ដារ IC ក្លាអាចពត់ក្លាអានឹងនិយាយពីរឿង ক্লাসিকো ক্লাসিকੋ ហើយបើនិយាយពីរឿងរែកវិញណារែកបែបពត់ C ឬក៏រែកបែបចំហណាក៏បាន ខ្ញុំបកកែតាំងពីក្មេងមកតាំងហើយខ្ញុំអត់ចេះអក្សរទេខ្ញុំបកកែតាំងពីក្មេងអាកាលាហ្នឹងហើយអាកាលាក៏ពេលកពុកក៏ពេលកពុកហ្នឹងគ្រាន់តែចិញមកបងប្អូនណាបងប្អូនអ្នកដែលស្គាល់សុគន្ធិរៈលងតាមគ្រប់ព្រពន្ធធរខ្ញុំអឺហៅលេងជាមួយគាត់ទេណាគាត់អាយុបងខ្ញុំបងសុភីហ្នឹងគាត់អាយុបងខ្ញុំ តែពួកខ្ញុំជជែកគ្នាលេងដោយភេតរៈភាពដោយបងប្អូនអញ្ចឹងហៅប្តីធោះប្រពន្ធធោះដោយបងប្អូនអញ្ចឹងបងប្អូនខ្លះគាត់ចេះច្រឡំតាមពិតបងសុវីគាត់បងខ្ញុំច្រើនបាទគាត់បងខ្ញុំមិនមិនក្រោមពី7 8ឆ្នាំទេបាទគាត់បងខ្ញុំខ្ញុំប្រាប់ខ្ញុំប្រាប់បងប្អូនណាខ្ញុំបានប្រាប់អ្នកណាដែលចេញមកទាំងអបានម៉ានមកចំនួនមីកសវណ្ណរាជំនន់ស្អីស្អីហ្នឹងខ្ញុំប្រាប់គេទាំងអស់ ខ្ញុំថាមនុស្សនេះនេះមួយមនុស្សនេះពីរមនុស្សនេះបីមនុស្សនេះបួនចង់ក្រយវត្តកតុយឲ្យនៅក្នុងក្រុមខ្ញុំជឿថាចំនួននេះដីនៅកាណាដាក៏គាត់ធ្លាប់លឺពាក្យនឹងដែរបើតែគាត់អត់ជឿខ្ញុំទេឋានៈដឹកនាំគណៈបកសង្គ្រោះជាតិគ្រាន់តែពួកនឹងចេញមកមួយឆាវនឹងខ្ញុំចង់អោបប្រាប់ទាំងអស់ចង់អោបប្រាប់ទាំងអស់អានេះអញ្ចេះអានេះអញ្ចឹងចេះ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 ហើយចាំតាមតាមមើលរហូតដល់ខ្ញុំនិយាយនៅក្នុងឡាយខ្លះទៀត លេខាខ្ញុំស្រីតូចហ្នឹងលេខាខ្ញុំស្រីតូចហ្នឹងក៏ខ្ញុំប្រាប់ប៉ិនថាស្រីតូចគេដឹងរឿងច្រើនជាងខ្ញុំបាទគេដឹងរឿងច្រើនជាងខ្ញុំព្រោះលេខាខ្ញុំគេមានប្រភពព័ត៌មានច្បាស់លាស់ជាងខ្ញុំខ្ញុំមិនបាច់ប្រាប់គេក៏គេដឹងដែរគេដឹងច្បាស់អ្នកណាយ៉ាងម៉េចអ្នកណាមិនយ៉ាងម៉េចម៉ាសេរីដែលឲ្យតាហ៊ុនសែនចាប់ផ្ដើមប្រម៉ូទពីស្រុកខ្មែរមកឲ្យតាហ៊ុនសែនចាប់ផ្ដើមប្រម៉ូទហ្នឹងឯងអត់មានណាទេអត់យូរទេអត់យូរទេ man are you there man ហើយរឿងនឹងគេថាយើងចេះតែចោតប្រកាន់ចេះតែចោតប្រកាន់អញ្ចឹងឲ្យបានសោណរ៉ូអាបណ្ឌិតក្បាលធំនឹងសោណរ៉ូនឹងការទៅផ្ទះបងសាវីគាត់និយាយថាប្អូនលងឯងលោកលងឯងក៏មានប្រការិសង្ស័យពេកព្រោះលោកលងឯងអាចមានអីទេតែរឿងសំខាន់បំផុតគឺប្រការិសង្ស័យប្រការិសង្ស័យគាត់ថាខ្ញុំមនុស្សប្រការិសង្ស័យហ៎បាទ ខ្ញុំថាអត់ប៉ាកែហ្មងទេបើគ្រាន់តែខ្ញុំមានបណ្ដាញមិនមែនប៉ាកែទេគឺបណ្ដាញខ្ញុំប្រាប់អីតើថាមានបណ្ដាញហើយបណ្ដាញមិនមែនបណ្ដាញពួតអ្នកលួចជាតិក្បត់ជាតិមកបំផ្លាញសង្គ្រោះជាតិស្អីទេបណ្ដាញហ្នឹងគឺគ្រាន់តែប្រាប់អ្នកប្រជាធិបតេយ្យហ្នឹងឲ្យចេះការពារខ្លួនឲ្យចេះការពារខ្លួនឲ្យចេះរៀបចំយុទ្ធសាស្ត្រដើម្បីយកឈ្នះពួកបដាច់ការនិងពួកកញ្ជះយួនអាយងយួនតែប៉ុណ្្នឹងតាហើយរឿងកន្លងមកវិញយ៉ាងម៉េចវិញចឹង យ៉ាងហើយបានយើងមើលឃើញកលាសានៅលើគោកទាំងអស់អ្នកក្នុងស្រុកធ្វើសកម្មភាពពួកណាពួកណាធ្វើសកម្មភាពយ៉ាងណាអាហ្នឹងបងប្អូនឃើញហើយឥឡូវហ្នឹងគឺដែលខ្ញុំបាននិយាយថាខែ7ខែ8ហ្នឹងគឺចាប់ផ្ដើមជាខ្លងហើយជាខ្លងហើយដោយប្រពន្ធធွာគាត់តសេម្សិលមិញគាត់តសេប្រហុសហ្នឹងគាត់ថាគាត់តសេប្រហុសថាទេ គាត់ទៅសេប្រហោះថាអាប៉ោងឥឡូវមិនបាច់ចាំបាច់ចំតិតគូតអត់តិទេពីមុនយើងចំតិតគូតអត់អត់មើលវាចេញប្រមាណអីប្រមាណឥឡូវអាប៉ោងឥឡូវមិនបាច់ចំតិតអ៊ុតចំតិតចំតិតគូតចំតិតគូតអត់ទេគឺវានៅកណ្ដាវិលអាគូតហ្នឹងណាវានៅកណ្ដាវិលបងប្អូនណាក៏ឃើញដែរ ມັນຈໍາໃບລົ້ງຍ েই ទេបងប្អូនណាក៏ເຄີຍដែរហើយបើເຄີຍប៉ណ្ណឹងហើយនៅលើកើទៀតអានឹងវាសំតែយួនយកប្រទេសយើងទាំងស្រុងហ្នឹងហើយបើខ្មែរເຄີຍអញ្ចឹងហើយនៅតែលើកើទៀតហ្នឹងណាវាសំហើយវាសំហើយវាសំហើយសុគន្ធិរៈລົ້ງមុខស្តៀងស្តៀងយួនដែរហើយសំនឹងឥឡូវហ្នឹងគេចោតថាយួនយួនទៀតហ្នឹងវាល្មមអើបើបើសិនណាជា គេចោតថាយួនយួនហេបើបានគេចោតថាយួនហើយធ្វើយួនតែហ្មងថាធ្វើយួនវាគ្រាន់បើដែរវាមានអីយកស្រុកខ្មែរមួយលេងលេងអីចឹងទៅអានឹងវាសំហើយវាសំឲ្យកុំប្រទូសគេកុំប្រទូសគេណាអានឹងខ្ញុំងាយបែបប្រឈឺទេណាខ្ញុំងាយបែបប្រឈឺវាគូផ្សំនឹងខ្ញុំឡើយនឹងគេចោតថាអាយួនយួនតាហើយអាយួននឹងតាំងតទៅដើមមកទល់ពេលនេះឲ្យខ្មែរនឹងចេះការពាប្រទេស និយាយឲ្យខ្មែរចេះការពារប្រទេសគេថាឯងនឹងនិយាយបំបាក់អ្នកប្រជាធិបតេយ្យគេនឹងគេអត់ទេគេពង្រួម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 ណាបាទពង្រួមពង្រួមណាអានេះឯងចេះអានោះចុះពង្រួមពង្រួមណាអញ្ចឹងអាប៉ោងរងថ្ងៃនេះអាចចាំបាយចំតឹកគូតអត់ទេគឺវានៅលើគោកហើយណាបងរតនាបងអក្យុចំតឹកគូតអត់ដែរបំបាយចំតឹកគូតអត់ទេគឺនៅលើគោកតែមកណាអាពង២ធ្លាក់មកតយ៉កយ៉កតយ៉ាយ៉ានឹងគឺ ញយកក្លេកក្លាកនឹងគឺមិនចាំបាច់អត់ទេវាទៅហើយវាសេណារីយោនឹងវាទៅម៉ាសេណារីយោនឹងរឿងសំខាន់ដែលខ្ញុំចង់ជម្រាបបងប្អូនរឿងសំខាន់ណាយើងស្វែងរកយុទ្ធធម៌ឲ្យប៉យើងបើប៉យើងមិនអាចស្វែងរកយុទ្ធធម៌បានផងតើអាណានាំគ្នាទៅផ្សាប់ផ្សាជាតិ ផ្សះផ្សាជាតិបានលុះត្រាណាតែឯងអ្នកឯងអោយបាក់នឹងត្រឡប់មកវិញអោយថ្នាក់ដឹកនាំក្រុមប្រឹក្សាគុំសង្កាត់ត្រឡប់មកវិញអាហ្នឹងគឺគេហៅថាផ្សះផ្សាជាតិបើផ្សះផ្សាជាតិបាក់ធ្លាប់មានមនុស្ស100នាក់ស្រាប់ទៅទៅផ្សះផ្សាជាតិតែមនុស្ស30នាក់ហើយមនុស្ស60នាក់ទៀតអ្នកឯងទាត់គេចោលអាហ្នឹងគេហៅផ្សះផ្សាជាតិតែអត់អាហ្នឹងគេមិនមែនហៅផ្សះផ្សាជាតិទេ អានឹងបំបៃតើបំបៃជាតិតើពាកថាផ្សះផ្សាជាតិបើគីបើហ៊ុនសែនចោតយើងថាក្បត់ជាតិគេត្រូវបដិនីតិសម្បត្តិឲ្យយើងវិញឈប់ឲ្យយើងជីមានឈ្មោះថាជាជនក្បត់ជាតិហើយឲ្យបាក់យើងរស់ឡើងមកវិញត្រូវយល់បើសិនណាជាទៀមទីអានឹងអត់បានណាហើយនាំគ្នាចង់ទៅបកកើតចរន្តផ្សេងទៅសហការជាមួយពួកប្រជាតបไต ពង្រួបពង្រួមធំមួយធំធំប៉ុនពោងយ៉ាក់ធំមកពង្រួបពង្រួមនឹងធំមកធំប៉ុនពោងយ៉ាក់ពង្រួបពង្រួមអើពង្រួបពង្រួមបានធំមែនតែនធំជាងពោងយ៉ាក់ទៅទៀតពង្រួបពង្រួមអីបើបាក់ខ្លួនឯងនេះបើសមាជិកខ្លួនឯងនេះគ្នាកំពុងតែរងគ្រោះកំពុងតែជាប់ទោសកំពុងតែជាប់ពីរត់ពីរឿងកបាត់ជាតិសន្តិតភាព មនរោគយុទ្ធធម៌ពិសន្តិដ្ឋភាពផងមានអាមាយអាមួយនោះអាអាក្រុមប្រមាណក្បាលនាំគ្នាទៅផ្សះផ្សាជាមួយចៅជាមួយអ្នកចោតយើងថាជីជនកបាត់ជាតិហីវាអស់ចារពេកហើយហើយទៅផ្សះផ្សានិយាយពីអីគេបងប្អូននិយាយពីអីគេឲ្យបាក់ខ្ញុំមកវិញមកឲ្យបងប្អូនខ្ញុំមកវិញអញ្ចឹងឬក៏យ៉ាងម៉េចហ៊ុនសែនថាទេអញអត់ឲ្យទេហ្អែងទៅបកកើតបាក់ផ្សេងទៅហើយឲ្យហែងមកបោះឆ្នោតមួយអញ2022 2023ទៅ ណាហើយរឿងទាំងឡាយទាំងពួងដែលអញលេហ្អែងគុំគុំយកមកដាក់កិច្ចសន្យាមួយអញអានឹងបានហ៊ុនសែនធ្វើធម្មតាតហ៊ុនសែនលេយើងគេចង់បានអញ្ចឹងទី1ទី2ហ៊ុនសែនថាអឺហែងអាចយកប៉នឹងមកវិញបានហែងប្រមូលគ្នាមកទាំងអស់មកប៉ុន្តែប៉ហែងទាំងអស់ហ្នឹងហែងត្រូវធ្វើសម្រាប់តបដើម្បីចាញ់អញដើម្បីចាញ់គណៈបព្វជិយជនអញត្រូវការរកដៃគូដឹកនាំប្រទេសតែមិនមែនត្រូវរកត្រូវការគណៈបព្វដើម្បីឈ្នះ គណៈបព្វជននេះហ៊ុនសែនថាព្រមមិនអត់បើសិនណាជាយើងមិនព្រមគេថាយើងអ្ម្បាញ់មិញជាតិទេបើយើងមិនព្រមបើហ៊ុនសែនឲ្យយើងធ្វើកូនធ្វើឆ្កែថៃឆ្មាយើងព្រមថាអូសម្ដេចខ្ញុំព្រមធ្វើឆ្កែខ្ញុំព្រមធ្វើឆ្កែសម្ដេចឲ្យឲ្យលូនតាមក្រមជើងសម្ដេចបានអូអាលូនក្រមជើងហ៊ុនសែនហ្នឹងគេហៅថាផ្សះផ្សាជាតិទេអាហ្នឹងទស្សនៈចៃតម្លៃណាទេអាហ្នឹងមិនដល់ទស្សនៈ អាចអីណាទេអាហ្នឹងមិនដឹងរៀនមកពីសាលាណាទេអាទាសនៈលេលើពលីពលើអញ្ចឹងនោះហ៊ុនសែនឲ្យលូនក្រោមជើងគាត់ព្រើពាកថាផ្សះផ្សាជាតិឈួតគ្មានអាណាគេធ្វើអញ្ចឹងទេបងប្អូនមានអាណាគេធ្វើអញ្ចឹងឯងប្រកួតដឹងប្រកួតណែបោះឆ្នោតដឹងបោះឆ្នោតមានអាណាគេទៅធ្វើឈួតអញ្ចឹងអាណាទៅធ្វើឈួតអញ្ចឹងតាមបីផ្សះផ្សាជាតិ អ្នកឯងត្រូវនិយាយអំពីជាតិយកស្មារតីជាតិមកហើយខុសហើយនឹងទៅឲ្យតែនិយាយពីរឿងជាតិខុសហើយនឹងទៅចាប់បើចាប់អ្នកឯងមិនទាំងឲ្យគេផងអ្នកឯងចោតគេទាំងបំភៀន3ឆ្នាំជាងហើយអ្នកឯងចោតគេទាំងបំភៀនមកទល់គ្នាពេលហ្នឹងហើយអ្នកឯងឲ្យគេទៅផ្សះផ្សាជាតិជាមួយអ្នកឯងហើយយើងទៅសູ່ធោបផ្សះផ្សាជាតិជាមួយនឹងពួកចៅដែលគេបំផ្លាញយើងហ៊ីឈួតឈួតនោះឈួតឈួតបណ្ណាទៀត ឥឡូវវាចរន្តឈួតនឹងវាទៅហើយវាទៅហើយអាចរន្តឈួតនឹងអាក្រុមចរន្តឈួតនឹងទៅហើយអាទៅទៅទៅឆ្លាស់សាធុទៅលោកឲ្យលោកទៅដល់នឹងមួយឆ្នាំពីរឆ្នាំក្រោយហ៊ុនសែនកំតេចចោលទៅហើយរឿងនឹងក៏ចប់ទៀតទៅហើយខ្មែរនឹងអ្នកគំត្រោនឹងក៏យំទឹកភ្នែកទៀតទៅអាបើទៅអញ្ចឹងក៏ចង់ទៅអញ្ចឹងក៏ទៅគំត្រោពួកអានឹងក៏ទៅទៅបើប្រជាពលរដ្ឋខ្មែរទៅគំត្រោពួកអាលូនក្រុមជើងហ៊ុនសែនតាបីផ្សាស់ផ្សាសជាតិនឹងទៅទៅ ជឿជឿខ្ញុំមែនតើខ្ញុំមិនចង់និយាយទេមែនតើមែនតើខ្ញុំមិនចង់ថាទេណាធ្វើនយោបាយគេធ្វើដាក់យើងប៉ណ្ណឹងហើយយើងមានតែស្វែងរយុទ្ធសាស្ត្រឲ្យខ្លួនឯងទេបើយើងមិនស្វែងរយុទ្ធសាស្ត្រឲ្យខ្លួនឯងទេវតាបារម្ភមុខហើយមានតែមនុស្សវិកលចរិតទេក្រុមមនុស្សវិកលចរិតទេ ដែលគេចោទថាខ្លួនក្បត់ជាតិហើយព្រមទទួលទោសថាជាជនក្បត់ជាតិមានតែក្រុមមនុស្សវិកលចរិតនិងមនុស្សដែលគេទាំងក្បាលទេខ្ញុំប្រាប់អានឹងគឺអញ្ចឹងអញ្ចឹងខ្ញុំប្រតិកម្មតែប៉ុណ្្នឹងទេហើយខ្ញុំជំរាបជូនតែប៉ុណ្្នឹងទេខ្ញុំអត់អីនិយាយទេតាមពិតខ្ញុំអត់ត្រូវនិយាយបើតែដោយសារតែប្រធានប្រតិកម្មលះគាត់រវល់បាទលោកសច្ចៈប៊ុននឹងគាត់រវល់ចិញ្ចឹមជីវិតទៅខ្ញុំ ខ្ញុំត្រូវសូមច្បាប់លោកអកញ្ញួសេងរតនានឹងអាទិតអត់ត្រូវឡាយទេអត់ត្រូវឡាយទេមែនតើខ្ញុំត្រូវមានអាទិតចឹងចាំស៊ីសងគ្នាមិនខ្មិចមកបាទប៉ណ្ណឹងថ្ងៃនេះចេញមកប្រតិកម្មមួយថ្ងៃនេះគឺថាចេញមកប្រតិកម្ម2 3ដងបាទធ្វើជាវីដេអូឃ្លីបផងអឺធ្វើជាឡាយវីដេអូផងបាទហើយស្អែកខំស្អែកអត់ទេបងប្អូនស្អែកខំស្អែកអត់ទេបាទសម្រាប់ថ្ងៃសិនបាទសម្រាប់ថ្ងៃសិន ហើយរឿងមួយទៀតដែលខ្ញុំនិយាយនៅក្នុងវីដេអូឃ្លីបហ្នឹងណារឿងការធ្វើការស្ទុំមតិបាទខ្ញុំបញ្ជាក់បន្តិចការធ្វើស្ទុំមតិរបស់ Confrer អំពីរឿងចាប់ខ្លួនលោកគ្រូឈុនថាតើចាប់ស្រော့ច្បាប់ປະមណ្ឌភារអឺស្រော့ច្បាប់ឬក៏មិនស្រော့ច្បាប់គ្រប់តរការចាប់អឺគ្រប់តរការចាប់តាមច្បាប់ឬក៏មិនចាប់តាមច្បាប់ខ្ញុំវាឆ្ងល់អញ្ចែខ្ញុំវាឆ្ងល់អញ្ចែ ដឹងហើយតែប្រទេសនឹងសំបីតអ្នក like អ្នក share អ្នកចូលរួម comment អីក៏អត់បានហេតុអីបានជា comment នឹងធ្វើការស្ទង់មតិរបៀបនឹងនៅក្នុងកលៈទេសាដែលប្រទេសដែលប្រទេសកម្ពុជានឹងអត់មានសេរីភាពនៅក្នុងការប្រើប្រាស់សង្គម Facebook គ្រាន់តែបងប្អូនមកស្ដាប់អ្នក like តាមប្រព័ន្ធសង្គម Facebook នៅស្រុកខ្មែរណាគាត់លួចស្ដាប់ទេគាត់អត់ហ៊ាន share អត់ហ៊ាន like ទៀត ខ្លាចគេឃើញអ្នកខ្លះគាត់មើលការ live តាម Facebook នឹងតែតាម YouTube ទេហើយបើគាត់ share គាត់ share ចូលទៅក្នុង group គ្នាគាត់គាត់អាចមាន share ជា public ទេគាត់ share ទៅក្នុង group គ្នាគាត់ខ្លាចអារបបនឹងឃើញឥឡូវខ្ញុំសួរថាបើសិនណាជាយើងដាក់អញ្ចឹងឧបមាថាគាត់នៅខ្មែរគាត់ឃើញអញ្ចឹងដែរគាត់ចង់ចុចថាគាត់ចង់ចុចតែ គាត់ចង់ចាច់ថាមិនត្រឹមត្រូវតាមច្បាប់គាត់ចង់ចាច់ដែរប៉ិនណខ្លាចគេយកឈ្មោះទៅឃើញគេយកគាត់ទៅដាក់ទោសគេយកគាត់ទៅដាក់ទោសគ្រាន់តែ share មិនគេយកទៅដាក់ទោសហើយតម្រាំបើធ្វើអាហ្នឹងទៅទៀតហេតុអីបានរឿងរឿងមិនដាក់ទោសអញ្ចឹងខ្ញុំមិនធ្វើការចោទប្រកាន់ណាមួយទៅ Confrel ទេក៏ប៉ុន្តែប្រទេសហ្នឹងវាអត់មានច្បាប់ទៅលប់អីទេតាំងតែពីដើមមក ហើយនំគ្នាអ្នកណាទៅប្រឆាំងជាមួយច្បាប់ហ៊ុនសែនហ្នឹងហ៊ុនសែនថាខុសគឺខុសហើយតាំងតពីដើមមកសំបីតអង្គការសិទ្ធិមនុស្សខ្លួនឯងហ្នឹងក៏មានអ្នកធ្វើការអង្គការសិទ្ធិមនុស្សហ្នឹងជាប់គុកជាប់ចោលដែរហើយគ្មានអ្នកណាទៅតវ៉ាបាននេះបើហ៊ុនសែនថាអោយលេងលេងហ៊ុនសែនថាអោយជាប់គុកជាប់គុកគឺជាការពិតណាស់ហើយចាំបាច់ស្ទួយមតិពលរដ្ឋអីសំបីតយើងអ្នកធ្វើការនៅក្នុងអង្គការហ្នឹងយើងយើងយើងពិបាកនៅក្នុងការធ្វើការផងណាហើយដល់ពេលចឹងដល់ពេលចឹងគិតម៉េចទៅ អ៊ីចឹងឲ្យបានខ្ញុំថាខ្ញុំអត់ជឿទៅលើអពពន្ធច្បាប់នៅក្នុងប្រទេសកម្ពុជាដែលដឹកនាំដោយហ៊ុនសែនទេច្បាប់ល្អក៏ប៉ុន្តែអាមេដឹកនាំប្រទេសហ្នឹងវាថោកវាថោកច្បាប់នៅលើមាត់ពួកវាតើច្បាប់នៅលើមាត់ពួកគេហ្នឹងហើយបើយើងពឹងទៅលើច្បាប់ហ្នឹងតាទៀតធ្វើម៉េចណាសុខចិត្តធ្វើកោធ្វើថ្លង់ល្អជាងមែនសុខចិត្តมันនិយាយស្ដីវិញល្អជាងសុខចិត្តมันធ្វើសកម្មភាពវិញល្អជាង ដើម្បីឲ្យគេបជាឲ្យពិភពលោកដឹងថាប្រទេសនឹងគ្មានសេរីភាពໃນក្នុងការធ្វើសកម្មភាពកាងានេះមែនណាអញ្ចឹងវាល្អជាងដែលយើងធ្វើហើយយើងចេះតតស៊ូអើបងប្អូនអើយអាយុធធម៌ចេះអាយុធធម៌ចុះអង្គការនេះទៅជួយចេះអង្គការនេះទៅជួយចេះ10ឆ្នាំហើយនៅតែអញ្ចឹង10ឆ្នាំ20ឆ្នាំហើយនៅតែអញ្ចឹងលុយចេះតែអស់លទ្ធផល0លទ្ធផលឲបាអីសោះ ពេលបានទ្រោះទោះខុនសែនលំរីចោខ្ទេចអាខ្លួនឯងចាប់ដើមពីបាត់គ្រឹះពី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 ខាងដើមឡើងទៅវិញហើយបើធ្វើតែអញ្ចឹងអញ្ចឹងបើខ្មែរយើងអ្នកធ្វើអង្ការក្តីអ្នកសីសៗទៅអស់ខ្ញុំនិយាយទៅអស់បើណាំគ្នាធ្វើតែអញ្ចឹងហារឿងអីដែលជន់ផ្ដាច់ការមិនមិនមានឥទ្ធិពលកាន់តែខ្លាំងទៅខ្លាំងទៅបើយើងអត់យល់អត់យល់អីផងហើយយើងចេះតែធ្វើហើយយើងចេះតែស្រែកទៅហឺសែនខ្វល់អីហ្អាយស្រែកអីស្រែកទៅបើណសំខាន់ហ្អាយកុំអនុវត្តអ ហើយ thumb ឆែកបានបើហ្នៃកុំធ្វើតែធ្វើអញចាប់តែធ្វើអញចោតតែធ្វើអញយកដាក់គុកអញមិនខ្វល់ទៅចាប់មិនចាប់ឯងនេះគឺជាសម្តេចហ៊ុនសែននេះគឺជាសម្តេចហ៊ុនសែនហើយនៅស្រែកនៅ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 កំគោរពចាប់ហ៊ុនសែននឹងដល់ណាទៀតខ្ញុំអត់ទេខ្ញុំអត់ទេខ្ញុំអត់គោរពចាប់ហ៊ុនសែននេះបាទខ្ញុំអត់គោរពចាប់ហ៊ុនសែននេះបើហ៊ុនសែនធ្វើតាមទៅគោរពចាប់ហ៊ុនសែន បើពួកហ៊ុនសែនដើរគំរាមកំហែងគេធ្វើបាបគេតាមតាអំពើចិត្តគ្មានពួកវាមិនដឹងតើកើតអីផងដោយអាអាខ្លាសអីនោះវាលุกគ្រឿងញៀនមិនតាន់បានប៉ុណ្ណានឹងចេញមកវិញចេញមកវាមានសິດឲ្យគេបាញ់សម្លាប់នៅនេះឲ្យគេបាញ់សម្លាប់នៅនោះមកទល់គ្នាពេលហ្នឹងតើអាញ៉ាធនណាទៅទៅហ៊ានថាអីឲ្យពួកវាអាចហ៊ានថាអីឲ្យពួកវាអាហ្នឹងវាប្រាប់គេឲ្យបាញ់ចោលផងណាឲ្យគេបាញ់ចោលទាំងច្បាប់កម្ពុជាអត់មានបាញ់ចោលផងណា អត់មានបាញ់ចោលផងវាប្រៀបគេឲ្យបាញ់ចោលសួរសួរថាតើពួកអានោះវាជាប់គុកជាប់ចង្វាក់ដោយសារការនិយាយស្ដីអត់អត់គ្នាហ៊ុនសែននិយាយបានតាមចិត្តយើងគ្រាន់តែដើរថតតាមដងផ្លូវនឹងយើងគ្រាន់តែធ្វើបាតកម្មដោយសន្តិវិធីនឹងវាចោទយើងថាយើងញុះញង់ឲ្យបំពុលសង្គមនេះក៏ដោយមកអាចចោលងាប់តៃហោងអស់នេះនិយាយអញ្ចឹងបន្តិចតែម្ងតាបាទពួកអានេះសិតតាពួកងាប់តៃហោងបាទងាប់តៃហោងដល់ឲ្យហិងស៊ូវាថាអញ្ចឹង អាហេងស៊ូនឹងគឺអឺយមរេជក្លាប់ឡានអាហេងស៊ូនឹងអាកោមនឹងអានឹងវាលេងពុះវានឹងងាប់នឹងពុះអាហេងស៊ូនឹងវាប្រកាសយុទ្ធនាការសំឡាប់មនុស្សតាមរយៈគ្រោះថ្នាក់សារាចរអញ្ចឹងបងប្អូនត្រូវចាំអាគ្រោះថ្នាក់សារាចរងាប់ងាប់នឹងគឺសិតតែពួកអាហេងស៊ូនឹងហ្នឹងឯងអានឹងគឺគឺអាយមរេជក្លាប់ឡានងាប់ ហើយងៃក្រួយអាហេងសួរនឹងក៏វាក្លាប់ឡានងប់ដែរហើយបើសំដេចដេចជោយើងនេះសំដេចដេចជោសែននេះរឿងអីបន្តិចអាំងអាំងអីតិចស្បាត់ឲ្យនះបាញ់អាំងអីតិចស្បាត់ឲ្យនះបាញ់ហ៊ុនសែនមិនស្រួលងៃក្រួយងប់ដូចហុកឡង់ឌីចឹងនះបាញ់យនហោះពួកពួកជែពួកហ៊ុនសែនជោជិតនាំគេស្បាត់ឲ្យនះបាញ់ណាស្បាត់ឲ្យនះបាញ់មិនស្រួលនឹងតែប្រហែលងៃក្រួយនឹងគាត់ អន្តះបាញ់យន្តហោះងាប់ដោយអន្តះបាញ់ដោយគាត់គាត់ស្បាត់ចឹងថាលេងអីគឺទៅនឹងចឹងហើយបានយើងកុំចេះតែហ៊ានកុំចេះតែហ៊ានកុំចេះតែហ៊ានពេកណាកុំចេះតែហ៊ានពេកចឹងខ្ញុំអានេះគ្រាន់តែជាទស្សនៈទេហើយខ្ញុំនិយាយនេះមិនមែនដាក់ប្រដាសាពួកនឹងទេតែគ្រាន់តែខ្ញុំចង់និយាយថាអីណាទៅច្បាប់អੈណាទៅច្បាប់បើនិយាយពីច្បាប់ត្រូវនិយាយឲ្យស្មារតីយកយុត្តិធម៌ ណាអានឹងត្រូវយល់ខ្ញុំសូមសរុបបញ្ចប់មកវិញចោះខ្ញុំសូមឆ្លើយតបទៅហ៊ុនសែននឹងគឺពាក់ព័ន្ធជាមួយនឹងហ៊ុនសែននឹងចង់ជួលយន់ហោះមកដឹកអ្នកទុះម្នាក់ដែលរត់គេចពីហ៊ុនសែនដើម្បីឲ្យទៅចូលធ្វើជាមេបាតកោខ្ញុំចង់ប្រាប់ហ៊ុនសែនថាហ៊ុនសែនឯងបង្ាយចំបាច់ច្នៃលុយទេគ្រាន់តែបើកឱកាសឲ្យគេ ធ្វើបាតកម្មទៅអ្នកក្នុងស្រុកធ្វើបាតកម្មមកម្បាច់សំរងស៊ីទៅក៏គេធ្វើបាតកម្មដែរតែបើយកម្នាក់ដែលលោកហ៊ុនសែនឯងចង់ប្រម៉ូតហ្នឹងឬក៏ចង់ណំទៅហ្នឹងក៏ខ្ញុំឯកភាពដែរសុគន្ធរៈឡុងឯកភាពសុគន្ធរៈឡុងនឹងទៅជាមួយនឹងអ្នកដឹកនាំធ្វើបាតកម្មហ្នឹងដែរណាតែដកឈ្មោះសុគន្ធរៈឡុងចេញពីបញ្ជីខ្មៅដកបងប្អូនដែលចង់ទៅចូលសឹក ទាំងអស់នឹងចេញពីបញ្ជីខ្មៅទាំងអស់ចេញពីបញ្ជីចាប់ខ្លួនទាំងអស់ហើយឲ្យពួកយើងនាំគ្នាទៅធ្វើប៉ាតកម្មហើយគណៈបកសង្គ្រោះជាតិសមាជិកគណៈបកសង្គ្រោះជាតិដែលគាត់មានអំភើអាចយុទ្ធធរចង់ធ្វើប៉ាតកម្មដែរនោះសូមឲ្យលោកកឹមសុខអ្នកដឹកនាំ អ <Suce> by... ានឹងបើគាត់ចង់និយាយទៅលោកគឹមសុកក្រែងខ្លាចខ្ញុំថាបើគាត់មិននិយាយទៅលើលោកគឹមសុកហើយលោកគឹមសុកនឹងចេះតែប្រតិកម្មឆ្លើយអីតែប្រេះតែផ្ដាសជាមួយលោកហ៊ុនសែនគាត់យកមកដាក់ខ្លួនអីយ៉ាងណាយ៉ាងណាគាត់ឆ្លើយប្រតិកម្មលោកហ៊ុនសែនអាហ្នឹងខ្ញុំអត់ដឹងទេប៉ុន្តែបើលោកហ៊ុនសែនត្មងមកលោកគឹមសុកមែនដោយលោកគឹមសុកឆ្លើយតបមែនខ្ញុំក៏ទៅដែរហើយឲ្យគេទៅទាំងអនខ្នាដើម្បីធ្វើបាតកម្មទាំងអនខ្នាចាំមើលមើលថាហ៊ុនសែនគិតអត់មិចគុំឲ្យគឹមសុកទៅដឹកនាំគ្នាហ៊ុនសែនឯងធ្វើបាតកម្ម អានឹងវាខុសហើយណាបើចង់ឲ្យគេធ្វើបាតកម្មបាញ់ហៅបាញ់ចណៃលុយអីទាំងអស់គ្រាន់តែប្រាប់គេទៅដោះលេងឈឿនសដាវីថាវីទៅដោះលេងលោកគ្រូឈុនទៅដោះលេងសួងសុផាន់ទៅពួកគាត់នឹងគ្រូឈុនដឹកនាំធ្វើបាតកម្មព្រះបាញ់គ្រូឈុនក៏អានអ៊ំអំសំអានអ៊ំសំអាតអ្នក ដតីដតីទៀតនៅក្នុងអង្គការក្នុងសហជីពនេះនេះគេអាចដឹកនាំធ្វើបានតើង្របអើយឲ្យតែឲ្យគេទៅហ៊ុនសែនអើយកុំចេះតែព្រុសលេលើពេកបើជារាជខ្មែរមិនមែនភ្លឺទេមិនមែនស៊ីបាយនឹងតឡោកទេដូចពីមុនគេស៊ីបាយនឹងតឡោកណាដូចលោកហ៊ុនសែនឯងធ្លាប់ស៊ីបាយនឹងតឡោកសុខុនទិនរងក៏ធ្លាប់ស៊ីបាយនឹងតឡោកដែរណាប៉ុន្តែសុខុនទិនរងមិនភ្លឺដូចហ៊ុនសែនឯងពេកទេអូខេអូខេយល់ហើយលោកហ៊ុនសែនយល់អាចអើបើយល់ហើយ គេដឹងគេខ្លួនឯងមើលទៅកុំឲ្យខ្មាស់គេតွាន់លោកឲ្យលោកកុំឲ្យខ្លាចទៅជាស្កែរៀងរៀងខ្លួននោះបាទសូមអរគុណណាសូមបចាំប៉ុណ្ណឹងជូនពសុខភាពល្អសំណាងល្អទាំងអស់គ្នាបងប្អូនណាបាទសុខភាពល្អទាំងអស់គ្នាបាទអរគុណសូមជម្រាបលា